បាទជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះសារជាថ្មីសម្រាប់បងប្អូននៅត្រូវការបាទស្មាតហ្វូនអាចដាក់លេខទូរស័ព្ទនិងទីតាំងដូចជាងត្រហើយនឹងហើយបាទតាមថ្ងៃនេះថ្ងៃល្អអូយមកយឺតឡាយចិត្តកន្លះម៉ោងបាត់ហើយបាទតោះយើងឥឡូវมันที่เมนชาติบางคนมาทั้งไงนี่ยังสโลว์ที่เชิญ iPhone iPhone นี่เป็นตัวประมาณเรื่องเต้ให้นั่งสมาร์ทโฟนเซ็ตๆที่พยายามมาลดกำไรสเปนต่อชูนได้ประมาณคือกำไรละออสำหรับบองบองให้นี่ไออินเทอร์เน็ตสังคมนาวีมันเทอร์บาร์เทอร์ดอลล์ไออย่างนี้ที่น่าสโลว์อันนี้แอดเลยไงมาโนดับเพลอร์อัดเมียนที่บอกโนดับเพลอร์เมียนบริษัทบอกโนดับเพลอร์บางไอ้นี่มันบางเตรียมคลุนประมาณเต้ก็บรรทัดยังเรียนอะไรแบบไหนประมาณแบบไหนแบบไหนดักชุนบ่า2บ่าวมาสุสดัยចំពោះបងប្អូនដែលវេលុយបាទថ្ងៃនេះគឺកុំភ្លេចបាទគឺខ្ញុំបានពេកខ្ញុំបានដោះស្រាយចេញហើយសម្រាប់សារគឺខ្ញុំអាចខមមិនបានធម្មតាអញ្ចឹងសម្រាប់បងប្អូនដែលវេលុយកុំភ្លេចបាទដាក់លេខទូរស័ព្ទនៅខាងក្រោមហើយជាពិសេសគឺវេលុយមិនលេខតែ2ខ្ទង់ទេបាទលេខតែ2លេខទេលេខ076ក្រេ98បេដង0864512បាទសម្រាប់លេខផ្សេងបងប្អូនកុំវេសោះមកប្រយ័ត្នចូលអ្នកផ្សេងរបស់បាទបាទ G7 អត់មានទេបងហើយ X ស្ទើរមានអត់មានបង X បើបងយកស្ទើរតែ400ដុល្លារទេបងមានមិនជាស្ទើរបងអាចទទួលយកបានបាទអាចទទួលយកបាន 100% បាទសុស្ដីបង V40 អស់ហើយ G7 ខ្ញុំ128សម្បោមិនយ៉ាងនេះខ្ញុំសម្បោ iPhone ច្រើនបាទដូចជា XS Max XS Max តែ600ជាងទៅ700ដុល្លារទេបាទ256និង XS Max 64G ក៏មានដែរបាទ 128G សិចផ្លើសក៏មានដែរអញ្ចឹងបងប្អូនណាដែលត្រូវការទូរស័ព្ទបាទចាប់ពីបាទ500គឺចាប់ពីសំទោសកុំភ្លេចបាទដាក់លេខទូរស័ព្ទនិងទីតាំងហ្នឹងហើយ10ផ្លើសក៏មានដែរបងបាទថ្ងៃនេះខ្ញុំមិនបានជាផ្ដល់ជាតម្លៃឲ្យបងប្អូនច្រើនប្រមាណទេក៏ប៉ុន្តែខ្ញុំចង់ clear stock ចោលបាទដូចជា model ផ្សេងផ្សេងគឺខ្ញុំដាក់ធូរថ្លៃមែនទេបាទគឺសល់តែប្រមាណគ្រឿងទៀតទេសង្ឃឹមថានឹងអស់បាទដូចជា model នេះអីមិនខ្ញុំដាក់ធូរថ្លៃទេបាទឥឡូវថ្ងៃនេះខ្ញុំមានបាទ2គ្រឿងបង្ហាញជូនបាទចឹងបាទ2គ្រឿងបង្ហាញជូនអេអេមេសែសែដល់មេចុច like ចុចដល់ហើយអូអរគុណលៀបបាទមកថ្ងៃនេះសូមឲ្យបងប្អូនជួយដាក់ឲ្យបាន500 view មកបាទ500 view ខ្ញុំបាននឹងធ្វើការបាទដាក់បន្តឲ្យបាទ XS Max ក៏មានតម្លៃត្រឹមតែដូចជាគូសមមកគូសម A6 Plus បាទ110ជើងដុល្លារ A8 95ដុល្លារហើយនឹង Note 8 200ដុល្លារក៏មានដែរបងមកចាំបន្តិចបាទសួស្ដីបងបាទចឹងថ្ងៃនេះខ្ញុំមានតម្លៃល្អជូន
នៅតែដដែល S10 E ក៏មានដែរនៅតែដដែលទៀតទៅហើយបាទសម្រាប់បងប្អូនដែលចង់បានប្រភេទ smartphone សេរីណាមួយ complete ដាក់លេខថ្ងៃស្អែកគឺមានការថែមជូន power bank ដល់តែ15រង្វាន់ទៅនោះសម្រាប់បងប្អូនដែលត្រូវការថ្ងៃនេះក៏មាន5រង្វាន់សម្រាប់បងប្អូនដែលចូលចិត្ត share ច្រើនជាងគេគឺ top fan តែម្ដងហើយនៅបងប្អូនដែលចូលចិត្ត share ច្រើនមួយចំនួនច្រើនជាងគេគឺប្រគល់ជូន5រង្វាន់តែម្ដងបាទចុចមក share មកដាក់មក70 group 80 group 50 group 60 group ឲ្យតែច្រើនជាងគេគឺទទួលបាន5រង្វាន់សម្រាប់ power bank នៅថ្ងៃស្អែកគឺចែកជូនសម្រាប់បងប្អូនដែលជឿទូរស័ព្ទគឺដល់តែ15រង្វាន់ទៀតបាទ15រង្វាន់ទៀតអញ្ចឹងថ្ងៃនេះសង្ឃឹមថាល្អ A10E មានបងអា350ទេបាទប្រម៉ូសិនទៀតហើយបង A518 មានបងA518 110ដុល្លារបាទ XS ខ្ញុំមានបបងយក XS Max ខ្ញុំមាន64ដល់650ទេ256 700ពណ៌ Gold 720បាទ256នេះមាន700ពណ៌សពណ៌ខ្មៅ608បាទ608អត់ទេបើធឿនេះមកខ្លងស្ដាប់អីលឺទេគាត់បើកឲ្យឡើងកប់វិជ្ជាអីបាទខ្ញុំសេចនៅក្នុងពេញរដ្ឋកាត់លេខ1 A5G ខ្ញុំយកថ្ងៃមុននឹងរៀងខ្សោយសេវាបន្តិចមូលហេតុអីបងមកដងមកមើលខ្សោយប៉ុន្តែសេវាដូចជាពេលខ្លាំងឡើងចុះប៉ុន្តែបងខបានធម្មតាទេបាទហើយនឹង note 10 plus បងអាមេរិក650ខ្ញុំមានតែបានយកមកមើលទេបាទ F8 ក៏មានដែរបង170ដុល្លារ note 9មកលុយស្ទើរកុំអី note 9ហើយ note 9មកបងយកឯនេះខ្ញុំមានតម្លៃខ្ញុំមានតម្លៃបងយកខ្ញុំមានតម្លៃ300ដុល្លារ290ក៏មាន280ក៏មានដែរបាទស្ទើរលុយមកជួបខ្ញុំខ្ញុំរកអាណាល្មមៗឲ្យបាទ asset 125 note 8 210 230បាទ note 9 300 320បាទ share បងហើយបាទសក់ណានេះ share ច្រើនបាទបាទខ្ញុំ share មកកប់ហើយបងអូអរគុណចាំមកឥឡូវក៏400ជាងយូរអឺថ្ងៃនេះបងប្អូនមើលទៅគួរឲ្យអស់សំណើចមែនទេបាទបើនិយាយពីអវ៉ាន់គឺតិចមែនទេបាទមកបង្ហាញជូនខាងក្រោមបងប្អូនអត់មើល live ទេក៏ប៉ុន្តែថ្ងៃនេះគឺខុសធម្មតាគឺខ្ញុំ live តតែអស់អវ៉ាន់មកខ្ញុំឡាយតតែអស់អវ៉ាន់នឹងខ្ញុំថាបងប្អូននឹងជួយជួបអស់ហ្មងបាទកន្លែងបងល្បីណាស់អីយ៉ាពីណាចេះបាទសែ200ក្រុមម៉ូនីកាអេហេម៉ូនីកានេះដូចជាបាទផ្ញើ power bank អើយសុំទោសផ្ញើ iPad សងវិញបងនៅកំពង់ធំបាទអរគុណ80ក្រុមកូនអ្នកស្រែនេះក៏ធ្លាប់ទទួលរង្វាន់ពីមាញ់តិចដែរបាទ XS Max 64G Gold បាទ600ជាងដុល្លារទេ650អីបន្តិចបន្តួចលើបន្តិចបន្តួចគឺក៏650បងបាទមានបងមកសិនណាស្រួលនិយាយគ្នាហើយនឹង7 Plus បងក៏មានដែរតម្លៃល្អមែនទេឥឡូវ400ជាងយូរហើយបាទ F8 តែ100 60 170ហើយនឹង6S S8 មានបងអាចដូចជា88នឹងសមដើម iPhone 6ក៏មានដែរអូយថ្ងៃនេះគឺសម្រាប់ iPhone គឺខ្ញុំមានច្រើនមិនដាច់ដោយសារគ្មានបំណងថាមកឡាយទេគឺគាត់ថាមកលក់ធម្មតាប៉ុន្តែមិនដឹងថាថ្ងៃនេះបានដាក់អីវ៉ាន់ទៅក៏ឡាយទៅបាទសុំស្ដីបងអាចជីសិចប្រើអត់ថ្មអត់កាន់ទេបងតែសុំដូរបានអូនអត់អីទេយកមកដូរមកថ្ងៃអាទិត្យបងខ្ញុំទិញសិចផ្លឹកខ្មៅដូរយកមាសវិញបានអត់អីទេបើមកយកមាសគិតសេវាប្រើតិចបន្តួចទេបាទជួសិច50ដុល្លារគាត់លេខគាត់ហើយដែរ
បាទហើយនឹងបងបាទ Vivo ដូចយក F6 ក៏មានដែរបងអូមិនបានអានទេបងអើយបាទ V40 ខ្ញុំប្រាប់ឲ្យបងអត់មានទេតែ Q7 មានបង Q7 XR XR បងយកតែ450ទេបងថ្ងៃនេះ450ប៉ុន្តែ 128G តម្លៃល្អមែនតើតែនោះ XR អីលក់ខាតទេបងបាទ Note 8 Plus Note 10 Plus ក៏មានដែរ Note 8 2 10 2 20 Note 10 Plus ហ្នឹងស៊ីមតែមួយទេបង650បាទនឹង A8 Plus អត់មានទេបង S10 Plus មានតែ S10 5G បាទចង់យកទូថ្លៃវិញខ្ញុំទិញចែកដូរយកទូថ្លៃវិញអត់អីទេបងអញ្ជើញមកមើល V30 មានបងបាទលក់ឲ្យទូថ្លៃ A8 18 110 09ឲ្យលើទៅ500 view មែនបាទថ្ងៃនេះគឺខុសពីធម្មតាខុសពីរដងហើយក៏ប្លែកជាងរដងដែរអញ្ចឹងសម្រាប់បងប្អូនដែលតែងតែជឿនិងតែងតែជួយសែបានទទួលបានរង្វាន់មែនតើបានរង្វាន់មែនតើឆាតអត់ reply សោះឥឡូវ reply បានទេអូនឆាតបងដើរធម្មតាវិញហើយបងអាចធ្វើការបានធម្មតាបាទសម្រាប់បងវេលុយបងប្រយ័ត្នចាញ់បងជន់ខលខូចបាទរកការវេលុយទាំងអស់លេខខ្ញុំមានតែ2ខ្ទង់ទេសម្រាប់អ្នកដែលខទៅយ៉ាងម៉េចឲ្យដាក់លេខមកយ៉ាងម៉េចគឺបងប្អូនកំដាក់តាមបាទលេខមានតែ076កែ983ដងលេខហ្នឹងគឺលេខគោលហើយបងដាក់មកលេខហ្នឹងមកគឺដឹងតែបានហ្មង086 45 12 12មានតែ2លេខហ្នឹងទេបាទសម្រាប់លេខខាងខលគឺលេខខាងក្រោមមានតែប៉ុណ្្នឹងលេខទេខលពីលេខហ្នឹងគឺហាមដាក់ដាច់ខាតតែម្ដងណាបាទហាមដាក់ដាច់ខាតបោះតោះបាទ G សិច 4G 64G 70កត់លេខគាត់អូខេ X មានបង X មាន403 450ជម្រាបសួរបងហូបបាយនៅហូបបាយហើយហើយញ៉ាំនំប៉័ងបាទកុំភ្លេចញោមនៅបងបាទអត់អីទេបងប្រូរិតអូខេអរគុណចាំអញ្ចឹងតើបងមកតោះអត់ឃើញ reply បងសោះបាទឥឡូវ reply បានធម្មតាបងវាមិនជាបញ្ហាទេបាទឥឡូវថ្ងៃនេះខ្ញុំមានបាទខ្ញុំមានសិច plus ឥឡូវខ្ញុំដាក់សិច plus ជូនសិនបងបាទនេះគឺអូ 64G បាទ 64G បងប្អូនបាទឥឡូវខ្ញុំមាន 16G បាទ 16G ខ្ញុំមានប្រហែលជាប្រមាណគ្រឿងទេបងបាទមានប្រមាណគ្រឿងអឺខ្ញុំដាក់ជូនតិចតិចសិនបាទតិចសិនបាទអញ្ចឹងខ្ញុំមាន 16G នេះគឺខ្ញុំមាន A ដប់តែម្ដងបាទ A7 ក៏មានដែរបងបាទ Note 9នៅប៉ោយប៉ែតផ្ញើទៅហើយបងមានទេប៉ោយប៉ែតទៅបងផ្ញើទៅហើយបងក្រុមហ៊ុន Carry Express បាទក្រុមហ៊ុន Carry Express បាទតោះឥឡូវខ្ញុំថ្ងៃនេះលេងអស់ដៃខ្ញុំលក់មកអស់ហ្មងបងខ្ញុំលក់មកអស់បាទខ្ញុំមាន Note iPhone 6 Plus 2គ្រឿងពណ៌ខ្មៅបាទពណ៌ខ្មៅបងតម្លៃល្អពណ៌ខ្មៅ2គ្រឿងទេដាក់លេខឲ្យហើយបងបាទដាក់លេខឲ្យហើយតម្លៃល្អមែនតើបាទ6 Plus មានតែ2គ្រឿងទេបាទខ្ញុំទិញ Note 8ថ្ងៃមុនសុំដូរថ្មីបានអស់ទៅងាប់បាទគួយដូរគ្រប់គ្នាហ្នឹងតែខ្ចោខ្ញុំហ៎បងអើយបាទអធិស្ឋាន XS អត់ XS មានមក XSបាទ XS ផ្ដល់ជូនបងពិសេសបងអាទូរស័ព្ទមិនមានបញ្ហាជួយ check មើលឲ្យដូរថ្មីលហូតទាំងគេប្រើមកទឹកពីបងវិញគេអត់ប្រងទេអធិស្ឋានបងណាបាទហើយនឹង XS 6A ដែល80ដុល្លារហើយនឹង XS មានតែ256 620បាទឥឡូវ500 view ហើយបង A10 អត់មានទេ A10 ដូចយក S9 ក៏អត់ដែរបាទខ្ញុំសិចមានមកដាក់មកហើយនឹង A10 5G ក៏មានដែរដូរយក Oppo ហ្នឹងយកមកមើលសិនសិចផ្លូវអេក្រង់ស៊ីនអត់មានទេបង Note 9 ស៊ីនតែមួយបាទអញ្ចឹង101បាទ101ខ្ញុំមាន2គ្រឿង
ថ្ងៃនេះខ្ញុំលេងរៀងលឿនបន្តិចបងមក101ប៉ុន្តែខ្ញុំដាក់តម្លៃល្អខុសរាល់ដងបន្តិចបាទ101គឺ iPhone 6 Plus 16G ហើយឈរនៅ grade A តែម្ដងបាទ 16G ឈរនៅ grade A បងមានពណ៌ខ្មៅ2គ្រឿងបាទគឺលក់តែ115 100ដុល្លារអត់ការទេអូនទិញអត់បានទេបាទនេះគឺ grade A បងបញ្ជាក់ជូនថាកញ្ចក់គឺអត់មានកូនទេហើយស្រិនហើយសំបកគឺឈរនៅ grade A បាទ grade A ទាំង2ហើយតួកដាលដែរបាទទិញមុនដើមហើយឥឡូវចង់ទិញ X ទិញ X បានបងមកសិនមកស្រួលញ៉ៃគ្នា X លក់ឲ្យ450ទេបាទស្អាតតែម្ដងបាទនេះគឺល្អមែនតើបងតម្លៃ iPhone 6 Plus 64G V30 មានហ្មងអត់ខ្វះទេបង V30 ថ្ងៃនេះគឺលក់ល្អមែនតើបាទទូរស័ព្ទល្អណាស់បងទិញគេហើយហ៊ានឲ្យថ្លៃទៀតទិញមិនខុសទេអូខេអរគុណមកបាទអញ្ចឹង A6 Plus ក៏មានដែរតម្លៃល្អ Note 9 300 320ស្អាតបងយកស្ទើ300និង128លក់ឲ្យ512លក់ឲ្យបង350មានគ្រឿងមួយសែត360បាទបងកក់បដាបងនេះបងបងមើលឲ្យបងមកនេះថាច់ស្រីនសបកស្រីនក្រង់ស្រីននេះបាទ115បាទ115បងគឺលេខរៀងទី101បាទសបកក្រេត A តែម្ដងបាទអញ្ចឹងក្រេត A មានឆ្នាំងស្រាក់អត់សំទោសបាទអត់មានឆ្នាំងស្រាក់ជូនទេតែព្រោះខ្មៅបាទមានតែ2គ្រឿងទេ101 16G បងបាទ G សិចសុំ60វាអីយ៉ាបងមិនមិនតរហូតអត់តបានលក់ម្ដងតរហូតជប់ឲ្យមើលឡើបាទបាទបាទតោះតម្លៃនេះគឺល្អបងអានេះ 16G បញ្ជាក់ជូនអេក្រង់និងសំបក original ហើយជាមួយនឹងថ្មក៏កាន់ហើយម៉ាស៊ីនគឺអត់ធ្លាប់ជួចជុលទេហើយមកទឹកសក់គេ 100% បាទមកទឹកសក់គេ 100% អញ្ចឹងខ្ញុំមានតា2គ្រឿងទេបាទលេខរៀង101 105 15ដុល្លារ F9 Plus អត់មានទេបង Oppo Reno ខ្ញុំអត់ដែរលក់ទេបង X ខ្ញុំមានបងបងដាក់លេខឲ្យហើយធានាជូន grade A 450ដុល្លារបង450ដុល្លារយកខ្មៅ403បងយកមួយណាក៏បានតែឯងតម្លាក់តម្លៃបន្តិចទេបងអធិស្ឋានបាទអញ្ចឹងបន្ទាប់ពីនឹងមកគឺខ្ញុំមានអាយុនៅមានអានឹងតដែរទៀតបងអត់ចេះអស់ហ្មងណាបាទឥឡូវខ្ញុំមាន A7 2016បាទ A7 2016នេះ103នេះខ្ញុំនៅសល់3គ្រឿងក៏ប៉ុន្តែលក់ឃ្លៀទេបាទខ្ញុំលក់ឃ្លៀចោលបាទលក់ឃ្លៀចោលហ្មងណា A7 2016បងប្អូនណាត្រូវការទិញគឺអត់ខុសទេ 16G បងសុភ័ស្សបាទលក់1អរគុណច្រើនបងម៉ាបងអានេះបង grade A អ្នកមិនទិញមិនខ្វល់ទេប៉ុន្តែបងយកគឺអត់ខុសទេបាទស្អាតទាំងតួទាំងក្នុងទាំងសំបក grade A តែម្ដងបាទដោយសារវា grade A ខ្ញុំដាក់តម្លៃប៉ុណ្ណឹងបងបាទ grade A ខ្ញុំដាក់ក្រុមនឹង10ដុល្លារអញ្ចឹងបងយកអានេះគឺអត់ខុសទេអូ101អស់ហើយចឹងបាន101អស់ហើយពីរអ្នកបាទតោះ7មានបង7 175ហើយនឹង S7X អត់មានទេសួរស្ដីបងអនុ9 promotion នឹងអត់មានទេបងមានសាសាការិតមិនទេណាលឿនបាទតោះ102តម្លៃល្អហើយកាត់នឹងខាងនេះស្រួលឲ្យកុំមើលណាកាត់នឹងស្រួលអញឲ្យស្រួលអានមើលបាទកាត់នឹងដែរឲ្យមើលឃើញហើយមកឲ្យមើលហើយគឺបាត់ខូចទៀតបាទមក102លក់ឲ្យធូរថ្លៃ A16ថ្ងៃនេះអ្នកណាមិនទិញអត់ទេដឹងតែតម្លៃល្អជូនបាទថ្ងៃនេះខ្ញុំមិនបាច់ចង់បានសេអាច្រើនគ្រប់ច្រើនរួយរួយឆ្នាំនេះទេអើដល់បងប្អូនទិញតម្លៃល្អសេអាតិចមកបាទអើយដល់ក៏ទៅ2ប
បាទបញ្ជាក់ជូនសម្រាប់បងដែលបានវេលួយបាទប្រយ័ត្នចាញ់បោកជូនខើខូចបាទមានជូនបាទគេហៅថាពួកអាឆ្លៀតឱកាសវានៅក្នុងនឹងដែរបងអើយធ្វើម៉េចយើងឡាយវាមើលដែរអញ្ចឹងបងប្អូនដាក់លេខបាទលេខវេលួយ076ក្រេ983 084542 12ដាក់តែលេខហ្នឹងមកអត់មានទៅណាទេបាទហើយផ្ញើចូលប្រអប់សារបងផ្ញើចូលប្រអប់សារខ្ញុំមើលបានវិញហើយ$1,265 A716 A15G ក៏មានដែរបងបាទ promotion 403-350បាទហើយនឹង X4-350G6 មាន G6 ដូរលុយអត់កើតអោពីបងមិនចេះដូរមកពីបងមិនចេះដូរបងដូរផ្កាយ123ធុងជូបផ្កាយ123ធុងជូបបងអត់ចេះដូរបាទបើយើងនិយាយដល់បងអត់ចេះដូរហ្មងបាទលើកទី2 A7 2016មានតែ3គ្រឿងទេ$65លើកទី2ហើយបាទពី3ថ្ងៃមុនទិញ G6 Grand A បាទអរគុណច្រើន Seven Club ក៏មានដែរ Six S អស់ហើយលីងបើមាន100បើមាន95មានគ្រឿង105បាទលើកទី2ហើយបាទអញ្ចឹងទៅលើកទី3ហើយបងអាលើកទី3អត់មានអ្នកយកទេ A7 បង2016 65ម៉ែអើយ A7 65បាទខ្ញុំលក់អាហ្នឹងហើយខ្ញុំជប់លក់ហើយខ្ញុំលក់ខាច្រើនណាបងបងអើយសៀចង់បែកមេដៃហើយអូអរគុណច្រើនបងបាទយូរឡើងខ្លាំងសួរអត់ឆ្លើយសោះបងបាទសួរប្រាវខ្ញុំទិញហើយបាទអរគុណច្រើនសួរអត់បងសូនីយកអីគេសួរអត់ឆ្លើយដាក់សំណួរមួយទៀតមកបាទទៅហើយបងអញ្ចឹងទៅហើយលេខ3បងបាទ103បាទខ្លាញ់ផ្ទះខ្ញុំនឹងរៀងធ្វើទុកអាសេវានឹងតិចប៉ុន្តែខ្ញុំរៀបមិនចេញតែម្ដងបាទខ្ញុំរៀបមិនចេញបាទព្យាយាមដែរបងប្អូនអើយមិនមែនថាមិនព្យាយាមទេរាល់ថ្ងៃនេះបាទបាទពណ៌ខ្មៅបាន2នាក់ហើយបាទបងកោរូបខ្លាមកបាទរូបខ្លាហើយនឹងសវែន128ក៏មានដែរបាទនៅសល់ម្ដងទៀតបង iPad ក៏មានដែរបងត្រូវការដាក់លេខបាទ A7 2010 65ដុល្លារត្រូវការដាក់បាទបងធីតានៅសល់ម្ដងទៀត A50 អត់មានទេបាទប្រញាប់ឡើងបងអានេះអេក្រង់ល្អទូល្អខ្នងល្អទេបងប្រញាប់តិចបាទលើកទី3ហើយរឹតមើលមើលដាក់អត់អត់អីមិនមានបាទអញ្ចឹង3ហ្នឹងបងបាទរៀងពិបាកមើលតិចបងខ្ញុំដឹងអធិស្ឋានបាទលើកទី3អត់ទេបានតែម្ដងទេចឹងបាទអធិស្ឋាននៅសល់ខ្ជូសវែនខ្ជូសវែននេះខ្ញុំបងសម្លាញ់មានជីសិចមានផ្ទះបងនៅម្ដុំនេះបងផ្ទះខ្ញុំនៅក្នុងពេញថ្មីបន្តែវាធ្វើទុកហ្មងមិនដឹងថាម៉េចទេបងចាំមើលតិចសិនបាទខ្ញុំមានខ្ជូសវែនមកបងមួយនេះក៏អត់មកយកលូឲ្យ50ដុល្លារដដែលខ្ជូសវែន50ដុល្លារបង50ដុល្លារផ្ទះនៅភ្នំពេញថ្មីបង iPad ក៏មានដែរថ្ងៃនេះបាទសរុបមកទិញនៅកន្លែងបងចិត្ត10លានហើយប្រើស្រួលអរគុណបងធីតាអស់សម្បងធីតា A7 2016 102.65បាទអញ្ចឹងលើករៀងទី103បាទ103នេះគឺខ្ជូសវែនអឺសំទោសអត់ដែរអានេះ50បាទដោយសារវាតិចគ្រឿងពេកខ្ញុំបានដាក់តម្លៃជូនទេបាទខ្ជូសវែន50បង8 + 256 430បាទ note 8 2 10 2 20 7 + 64អត់មានទេចាន់ចៅ note FE ក៏
អត់មានដែរអាកាក៏អត់មានដែរបងបាទអញ្ចឹងទៅឲ្យ50ដុល្លារ Q7 Q7 នេះក៏មិនយកអស់តែដល់ like គេអត់ទិញបាទដោយសារម្ដងទៀតគាត់ថាអត់មានលុយបាទថ្ងៃមុនទិញទូរស័ព្ទបងមួយតែអត់ថែមអីសោះអូជាស្អីវាហាក់ជាអស់ promotion អ៊ីនធឺណិតដាច់រហូតអញ្ចឹងបាទអ៊ីនធឺណិតវាអញ្ចឹងបងអើយធ្វើម៉េចទៅត្រាំទៅបាទខ្ញុំដឹងណាស់ហ្នឹងបាទឥឡូវមក Vivo Vivo នេះ80ដុល្លារ SIM 2មិនដឹង Vivo អីទេបងបាទ Vivo 80ដុល្លារបាទ SIM 2 Vivo 80ដុល្លារ SIM 2 Note 9ក៏មានដែរបងមកតោះប្រញាប់តិចបាទជីសិតជាកញ្ចប់បងអូជីសិតជាកញ្ចប់78ដុល្លារបាទ V40 ក៏មានដែរបាទ Vivo នេះ70ដុល្លារទេបងត្រូវការបាទដាក់លេខបាទហើយ Note 8អូខេបង Note 8ដាក់ជូនបងមួយបងណាបាទបាទ Note 8ដាក់ឲ្យបងប្រមាណអូអានេះ200អត់ដាក់ឲ្យទេដាក់220ជូនមកនេះបងយកស្អាតត្មងទៅបង220យកកញ្ចប់235អញ្ចឹងយក grade A បងណាបាទ grade A ពណ៌ខ្មៅជូនបងមួយអរគុណច្រើនហើយនឹងជីសិតយកកញ្ចប់បាទអរគុណហើយ Note FP ក៏អត់មានដែរបាទវាលុយតាមបាទវាលុយតាមលេខទូរស័ព្ទហ្នឹងក៏បានបាទ Q7 ស្អែកបាទទៅដល់ហើយបាទវាយូរមករត់វាយូរមកញ៉ាំឲ្យជាងដែរហ៎បាទអ៊ីនធឺណិតឡប់ឡប់ហើយបងអើយបាទតោះ A3 2016បាទ103 A3 16បងបាទស្អាតទាំង4គ្រឿង A3 16 103ស្អាតទាំង4គ្រឿងបាទថ្ងៃនេះខ្ញុំ clear stock ជូនបងណាទិញគឺមិនខុសទេ grade A ទាំង4ស្អាតទាំង4តែម្ដងណា grade A ទាំង4ជូសិចបងមកជូសិច A77 អស់ហើយបងនូន9 320 309ហើយ7 Plus ក៏មានដែរបងមក7 Plus 295 320ចុយមកអ៊ីនធឺណិតដល់កមកអ៊ីនធឺណិតវាអត់អីទេបងមិនដែរគាត់ថាខ្ញុំមើលនេះមើលឡើងថាប្រឹងមើលមែនតើខ្ញុំដល់បងប្អូនពិបាកណាអញ្ចឹងខ្ញុំឡាយទៅមួយផ្លេតឯងខ្ញុំឆាប់បិទឡាយវិញឯងបងឲ្យថាអត់មានអីឡាយស្អែកបាទអញ្ចឹងថ្ងៃនេះកុំឲ្យបងប្អូនណាអីអានេះ live ម្ដងឈប់ម្ដងអត់តែអញ្ចឹងកុំឲ្យបងប្អូនរឿងខ្ញុំ live ឲ្យតែមកបងប្អូនមកទិញល្មមល្មមមកណាមួយថ្ងៃដល់30ដុល្លារមកណាបាទកុំឲ្យទិញច្រើនពេកបាទអញ្ចឹងខ្ញុំលក់ជូនប្រហែលខ្ញុំលក់តែ52ដុល្លារទេ grade A ទាំង4 A316 បាទ A316 បាទ A316 102អត់ចូលមួយមក A102អ่ะបាទ A3 1652ចុយម៉ាអើយកត់ដែរបាទកត់52មក52លើកទី1បាទបងនោះបងសូនីយកកញ្ចប់ធានាបងត្រូវត្រូវខ្លាច់នោះអាហ្នឹងអាណូន8512មានលើកទី2បាទមក1បាទឯងបងបានឲ្យជប់ដាក់លេខបងអា52ហ្នឹងខ្ញុំបានខ្ញុំដឹងបងបានហើយបាទ A7 អស់ហើយបងមក Sony ហ្នឹងគាត់យក G6 បាទទិញទូរស័ព្ទមួយល្អប្រើអរគុណច្រើនលើកទី2បងមកអរគុណលើកទី2ហើយ A316 អត់ទាន់មានអ្នកតម្លាក់លេខទេបាទខ្ញុំចង់បានមួយអត់រហូតបាទ A316 យកមួយអូខេបងប្រកបាន grade A បងណាបាន grade A ពណ៌សស្អាតតែម្ដង52ដុល្លារខ្ញុំអត់ដែរលក់ទេបងប៉ុន្តែថ្ងៃនេះខ្ញុំបង្ខំចិត្តលក់ឯងបាទមួយលើកទី1ហើយ
បាទតារាយកសពីអូខេបាទបងតារាមកមើលហើយចំណាំមានតែបិទតែអីតាមត្រូវបងតារាប្រយ័ត្នមកឆ្លូកគ្នាអូខេ2បាទបងតារាមនុស្សស្រួលណាស់បាទបងតារាមើលថ្ងៃនេះគឺអត់ខុសទេខ្ញុំនិយាយហើយថាអត់ខុសទេបាទគឺត្រូវតែម្ដងលើកទី2ហើយបងមកលើកទី2អត់ត្រូវអញ្ចឹងខ្ញុំដាក់ទៅលើកទី3ហើយលើកទី3បាទលើកទី3លើកទី3បាទ103នេះអត់មានអ្នកយកមិនមែនបាទ103នៅសល់2គ្រឿងគួរឲ្យសោកស្ដាយមួយទៀតអូខេនេះ Vivo បង Vivo តម្លៃល្អបាទតែ80ដុល្លារបាទអញ្ចឹងខ្ញុំដាក់ពណ៌ខ្មៅជូនបងនៅក្រោយគេបាទនៅសម្មនាទៀត P9 Live មានអូន45ដាក់លេខមកបាទម៉ូចាស់បាទនេះលក់តែ80រៀលទេ Vivo បាទឥឡូវខ្ញុំដាក់7 Plus ឲ្យចាំតិចរហូតមើល7 Plus អើយ7 Plus ណាអូអូជួយសោប្រេងមកដាក់អីគេអូអានដាក់តាមសំមិនអូខេសវិនផ្លើខ្ញុំមាន2គ្រឿងបាទសវិនផ្លើបងឈរនៅក្រេត A ទាំង2បង52យកអូអស់ហើយចឹងសុកណាក់យកតាមសុកណាក់ហ្នឹងមែនបាទអញ្ចឹងបងនេះគឺក្រេត A តែម្ដងមកណាបាទគឺអេក្រង់អត់មានកោទេអត់មានកោទេហើយតួសំណុំមកជុំទឹកឆ្នាំស៊ីនមកជុំអត់មានបែកបែកអត់មានកលិតកលាញ់អីទេបាទចំពោះស្កេនកញ្ចៅដៃបាទស្កេនកញ្ចៅដៃគឺដើរល្អបាទដើរល្អហើយអេក្រង់គឺអត់មានអត់ទេបងអត់មានអត់ទេហើយក៏អត់កោតដែរហើយបើបងភ្នាល់ជាមួយខ្ញុំប្រហែលដាក់ចូលទឹកការពារទឹកទៀតបាទមិនបាច់ចាំឲ្យគេតេសឲ្យចូលទឹកមើលហើយសម្រាប់បងប្អូនខ្ញុំបញ្ជាក់ជូនបងប្អូនតិចកុំឆោតណាកុំឆោតឲ្យសោះឧទាហរណ៍ណាអ្នកខ្ញុំនិយាយតិចចាំមែនខ្ញុំបាញ់ឯងឧទាហរណ៍នេះបងអាយមីនេះខ្ញុំតម្លាក់ចូលទឹកហើយអត់អីទេបងឯងមកទិញអាយមីហ្នឹងបងប្អូនឯងតែទិញគឺគួតសុទ្ធហ្មងរឿងអីទូរស័ព្ទចូលទឹកអីតែទិញយកមកតែអីស្លាប់ចូលទឹកវាមានការពារជំនឿទឹកហ្មងក៏ប៉ុន្តែវាច្បាស់ជាចូលច្រកណាមួយហើយវាច្បាស់ជាចូលគូតសាកវាច្បាស់ជាចូលរុនមិចរុនអូបលើឬក៏នេះអូយូខាងមុខនេះអាអូបលើនេះហើយនឹងមិចនេះបាទបើជើងស៊ីមកមានតំណប់កស៊ូទៀតចូលអីរឿងអីគេជលក់ទឹកឲ្យហើយបង្ហាញអាយមីនឹងហើយរឿងអីទៅទិញអាយមីនឹងទៀតថាអូកន្លែងបងឯងតេះល្អណាស់បងខ្ញុំទៅទិញក៏ប៉ុន្តែខ្ញុំអត់យកអាយមីនឹងទេខ្ញុំសុំអាអាយមីផ្សេងពីព្រោះអាយមីនឹងគឺបងឯងឆ្លប់ជលក់ទឹកអីរឿងអីខ្ញុំលក់ឲ្យខ្ញុំខ្ញុំអត់ទិញទេខ្ញុំខ្លាចវាឆ្លងជើងសាកឬក៏ឆ្លងមិចបាទឬក៏ឆ្លងមិចកុំឲ្យសោះណាប្រាប់បងប្អូនហើយកុំចូលតាមគេឃើញគេចលក់ទឹកចលក់អីហើយទៅទិញអាទូរស័ព្ទចលក់ហ្នឹងថាហ្នឹងល្អមែនទេបងទូរស័ព្ទតែវាធ្លាប់ធ្លាក់ចូលទឹកធ្លាប់ចូលជំរាបទឹកហើយវាច្បាស់ជាធ្លាក់ quality បន្តិចហើយស្អុយបំផុតក៏2ទៅ 3% ដែរឬក៏ 1% ដែរយ៉ាងហោចបាទទូរថ្មីយ៉ាងណាក៏ដោយប្រពន្ធខ្ញុំទិញដល់ XS Max ផងគ្រាន់តែដាក់ហ្នឹងទឹកហូរចូលមួយផ្លែហ្នឹងឆ្លងឯងភ័យចង់ងាប់ទូរស័ព្ទទិញឡើងជាងចូលចង់7000អាហ្នឹងអ្នកលក់ទូរស័ព្ទផងភ័យចង់អន្ធត់ផ្លុំផងអីផងរាំឲ្យស្ងួតយកតែឡូឡូឡូលឺអត់លឺអត់អាលោកអត់ទេអត់លឺទេស្ដាប់អត់លឺទេស្ដាប់បានតែលឺមកឯងទេស្ដាប់បានតែអត់លឺទេអត់លឺទេអើបងឯងខ្ញុំអត់អត់លឺទេគេថាអត់លឺរហូតដល់អត់លឺទេឯងហ្នឹងគឺខុសគឺវាចូលមិនអញ្ចឹងបញ្ជាក់ហើយបញ្ជាក់ទៀតកុំយកទៅចលក់កុំយកទៅលេងជាមួយនឹងទឹកទូរស័ព្ទប្រើទាំងលុយទាំងលុយវាមាន IPS 68ការពារស្អីវាដល់
ក៏ប៉ុន្តែលុយពិបាករកណាបងប្អូនតាមប្រយ័ត្នបន្តិចបាទតោះត្រជាក់ចិត្តត្រជាក់បន្តមកទៅឯងផ្លែក្រេត A ទៅមកអើយក្រេត A ទាំង2ទេបងក្រេត A ទាំង2ទិញតើក្រេត A អ្នកដែលទិញយប់នេះគឺល្អមែនទែនតែម្ដង7 + 32ក្រេត A ថ្មីទាំង2បាទថ្មីទាំង2បញ្ជាក់ហើយបញ្ជាក់ទៀតបញ្ជាក់ហើយបញ្ជាក់ទៀតបាទហើយមានគ្រឿងហើយទៀតអូចៃមកដាក់គ្រឿងហើយមកសែទៀតអូខេ265ដុល្លារទេបង265 7 + 32បាទក្រេត A 235ទាំង scan ទាំងសបកទាំងអេក្រង់អត់មានកូដឆ្នាំជុំស្រីមកជុំអាចតេសចូលទឹកបានបាទអាចតេសចូលទឹកបានត្រូវការដាក់លេខ265 32G 7 + 32G 265បងក្រេត A តែម្ដងលើកទី1បាទលើកទី1យកយកបកាច់យកយកបាទឡើងអាយគាត់អាយចូលហ្វាមិតគាត់ដឹងចូលលេងទេណា2បាទលើកទី2ហើយមួយទៀតអឺមេងសុងវាសុងណា2ហើយ265មកមែន165មេងសុងបាទ265ហុងវិធីចុយមកនេះបងឥឡូវខ្ញុំបកកណ្ដាលឲ្យមើលនេះបងចុយមកបងអើយនេះបាទធានាមកបងឲ្យអេក្រង់ខ្ញុំធានាជូនបាទមកស្អែមជូនបងធានាជូនក្រេត A ជូនតែម្ដងបាទ 32G នេះបាទធានាឲ្យបងឯងបានមកសេតអូខេអស់អស់ឲ្យបងអស់ឲ្យខ្ញុំដាក់លេខបាទសួរមិនឆ្លើយបងអាយកំហំសួរអីបើព្រោះនិយាយជាមួយគេនេះបាទសូមជពាក់សិនបាទ GSM តាអូខេបានត្រឹមសុខហេងបាទអរគុណបានមកសុខហេងបាទអរគុណច្រើនបងតើហើយបាទបងអឺតើអីចឹងបាទតើអីអរគុណច្រើនបាទចឹងថ្ងៃនេះខ្ញុំមាន G6 អឺនៅ Like ខ្ញុំមានម្ដាមជូនបាទម្ដងនេះខ្ញុំឃើញវាបាទស្ទើរពេកបងប្អូនខ្ញុំឃើញស្ទើរពេកណាបងណាត្រូវការបាទដាក់ហើយខ្ញុំមានឃើញថាវាស្ទើរពេកបងអញ្ចឹងអាហ្នឹងទុកក្រោយបាទទុកក្រោយខ្ញុំលក់អាស្អាតសិនបាទខ្ញុំមានអាស្អាតចំនួន4គ្រឿងបងអេ5គ្រឿងចុះបាទខ្ញុំមានស្អាត5គ្រឿងមកប្រុស128ចិត្តចូលវាអីបងចិត្តចូលវិញបងចាំតិចបាទខ្ញុំមាន note FE អត់មានទេបងមិនអត់តទេតែអត់មានអាចស្អី X មានមក403 450ពណ៌ខ្មៅ403ពណ៌ស450បាទចិត្តមើលខមមិនទេបងខមមិនខ្ញុំដើរបានធម្មតា XO 450 XO 450 137G បងអានេះ G6 បាទតោះតើគេបងមើលបងមើលខមមិនបណ្ដៃរវល់អានគេអត់បានអានបងបាទតោះលើកទី3 104 note 10 លឹមអត់ទឹក650បាទលេខទី4104ខ្ញុំមាន4 5គ្រឿងរាម464ទាំងអស់ប៉ុន្តែស្អាតបងក្រេត A បាទស្អាតក្រេត A បាទថ្ងៃនេះតម្លៃល្អជូនសម្រាប់បងប្អូនបាទទិញតម្លៃធានាជូនល្អតែម្ដងមានតែ5គ្រឿងទេបង LG G6 រាម464ស្វែងរកខ្មៅរលោង
ខ្មៅគីឡូក៏មានដែរបងប៉ុន្តែតម្លៃ310បងអាខ្មៅគីឡូ 128G បាទសាច់ Fler ក៏មានដែរបងអា11 Pro Max 1330បាទអញ្ចឹងខ្ញុំទៅឲ្យបងអាលេខ104បាទកាណេត A តែម្ដងមកសិចក៏មានដែរអូសិចថ្ងៃនេះមកហាសែនធូរថ្លៃបាទបងមានរង្វាន់អត់មានបងមានបាទផឹកជីមួយវាយប់ឡើយអេមេសុងចូលលេងទៀតណា Power Bank មេសុងវាយក Power Bank មួយលើទី2លេខរៀងទី104 RGG សិច RAM 464កាណេត A បាទបងមើលឲ្យបងនេះទី1កាណេត A ដែរបងមកស្អាតសិនមកជុំបងអត់មានដោដោះអីទេអេកាំងអត់កោតបោអកបិទទូអីនៅល្អទាំងអស់មានតែមកតាមពីដើមហ្នឹងទេបងបាទជីសិចនៅសៀមរាបបាទយកមួយបងប្រុសខ្ញុំឲ្យពណ៌ទឹកសមុទ្រ RAM 464បងអានេះនៅស្អាតតែម្ដងជូនបងមួយការពីជំរាបទឹក60 70វាបោះចូលទឹកអត់ស្នាយទេប៉ុន្តែកុំទិញ2 300បោះចូលទឹកកណិតខ្ញុំបាទតោះពីហើយបាទសិចមាន65 XS មាន256 600 620សិច S 105 G សិច65សវ៉េផ្លាស់ខ្មៅឡូងលូអើខ្មៅឡូងខ្មៅក្រឹមដូចគ្នាបង410បាទពីរដើមឲ្យបងយកពណ៌សបងសោះបងមកប្រុសបងស្រីបងទូយកពណ៌សបាទទីវាហេងហេងឲ្យពណ៌ទឹកសមុទ្របាទទីវាហេងហេងពណ៌ទឹកសមុទ្រអឺសំលួនស្រឿនបាទពណ៌អូខេពណ៌នេះបាទជីសិចយករួចហើយ102អឺទៀតស្អាតអីគេអឺបាទអស់ហើយបាទអស់ហើយអស់ហើយអស់ហើយបាទសម្រាប់អត្រឹម PHV បាទដាក់លេខលើហ្នឹងខ្ញុំអត់ទទួលទេបាទ104អត្រឹមផូលីន PHV សារីរតនៈអត់ទទួលទេបងបងឧត្តមច័ន្ទក៏អត់ដែរបងឧត្តមច័ន្ទដាក់យឺជាងគេបងអញខមមិនយឺមែនទេបាទហើយបងសុខខកសុខសុខខំក៏អត់ដែរបាទតោះកញ្ញាតិចបាទនៅថ្ងៃវេលុយបានអត់ហ្នឹងចុះឲ្យមកបិទមកនេះទៅផ្សេងបិទភាសាបិទផ្សេងកុំទេតោះយកសកាកាអូខេបាទឥឡូវយើងមាន4គ្រឿងទៀតហើយបាទនេះគឺប្រភេទបាទ J5 2015បាទ J5 15នេះខ្ញុំលក់ឲ្យបងតម្លៃល្អមែនតែនបងខ្ញុំមានតែបាទខ្ញុំមានតែ4គ្រឿងទេបាទខ្ញុំមានតែ4គ្រឿងទេបងបាទបាទនេះមកបាទនេះ 32G បង 32G ស្ដាប់ឲ្យតោះណា J5 2017បាទមាន4គ្រឿងបងប្អូនមើលបាទឈរនៅក្រេត A បាទឈរនៅស្អាតធម្មតាទេបាទពូម៉ាក់អើយទៀតអាយឡាយ XS Max លក់ណាអេប្រូ Max អញលក់ដែរតែឡាយលក់ថោកថោកសិនចំសឹកឲ្យចូលមើលទៀតណាបាទតោះអឺបងមានតែ3គ្រឿងទេចុះឯហ្នឹងវាចុះអត់ដល់ 1K ជាងដល់ថ្ងៃហ្នឹងអ៊ីនធឺណិតអត់កើតវាចូលមើលតែ500 view បាទ500 view ស្ដាយទៅតែបើឃើញបាទតោះ103អឺ104 105បាទ105បាទដាក់លេខបង105ហង105ទៅហើយអាយ៉ា
មានអីឲ្យជួយអត់តែមានអីត្រូវឲ្យស្អី clear stock ហ្នឹង note SE note អីអីអីហ្នឹង8 plus អីហ្នឹងបានសល់ពីគេរើហ្នឹងមកដាក់ឲ្យម៉ាញ់បន្តិចមកម៉ាញ់បន្តិច clear stock ឲ្យលក់ឲ្យតែថោកមកចាយបងប្អូនយើងលក់ឲ្យហើយពួកមកឯងលក់ឲ្យគេ grade A អស់ទៅយក master លក់មកឯងមកឯងលក់ថោកឲ្យម៉ួយឯងម៉ួយឯងតែនេះតែ200លក់150ទៅអើយតែដល់ស៊ីសម័យនេះហើយនៅលក់ឲ្យគេរើសទៀតងាប់ហើយហើយដល់ស៊ីដល់មេធំមកប៉ុណ្ណឹងហើយនៅឲ្យគេរើសទៀតងាប់ហើយនេះមើលមើលណាខំលេអត់ទេបាទបើថាវារើសពេកណាមកម៉ាញ់បន្តិចមកម៉ាញ់បន្តិចមានរើសទេយកទាំងអស់ហ่าបាទមក103អឺ104 105 105បងមាន3គ្រឿងជេ5 2000បាទ17ខ្ញុំសំណាងហើយទិញអឺជីសិចតាំង2ថ្ងៃអូខេបង3គ្រឿង3គ្រឿងនេះបងចុយម៉ាមេស្រុកខ្មែរចូលមើលទេអើយបាទលក់ឲ្យម៉ាន់អឺ105ហើយឡាយបានល្អអើយព្រោះហេតុអីទៅងើបពីឈឺហើយទេបាទងើបពីឈឺក៏នៅឡាយជូនបងប្អូនដែរអត់ទុកទេបាទនេះបង105បងលក់តា55ដុល្លារទេ55ដុល្លារបងខ្ញុំទិញបានហើយតែទៅយកដល់កន្លែងផ្ញើឲ្យអត់ផ្ញើឲ្យបងទិញដល់កន្លែងក៏បាន X បង403 450 Credit A តែម្ដងពណ៌ស450ពណ៌ខ្មៅ403បាទ A10 អត់មានទេ11 Pro Max 1130បងមានតាមពណ៌1130 1140តាមពណ៌ណាបាទ iPhone 7 165មកលើកទី1បង J5 2017 55ដុល្លារ Samsung នេះគឺ RAM 2G 32G ទៅនាជូនបងថាល្អហើយស្អាត XS ខ្ញុំមាន256បើបងយកលក់ឲ្យទូថ្លៃបងA64 មាន307បាទថ្ងៃនេះលក់307តែម្ដងជឿទុក A+ ខ្ញុំមាន2គ្រឿងមកតោះបើយកលក់លក់បន្តកាត់ម៉ាច់អូនមកដល់កន្លែងមកលើកទី3អត់មានអ្នកយកទេបាទនឹងទៅអីបាទអត់មានមែនអញ្ចឹងខ្ញុំដាក់ A+ 2គ្រឿងជូនមក XS អស់ហើយ6S អស់ហើយបង6S អស់ហើយ XS Maxin 2មានXM Maxim 2 G6 អស់ហើយបងបាទ XM Maxim 2បើបងយកលក់ឲ្យតែបាទ XM Max លក់ឲ្យតែ650ដុល្លារ 64G 256បងយកគិតឲ្យតែ608 720,000 gold 700ដុល្លារពណ៌ស608ពណ៌ខ្មៅអញ្ចឹងមានមួយសែតជូនសម្រាប់បងចង់បានណាបាទអរគុណច្រើនបាទអញ្ចឹង6S ក៏អត់មានដែរបាទសិចផ្លើមានបងសិចផ្លើឥឡូវខ្ញុំដាក់អេផ្លើមួយសិនបាទអេផ្លើនេះនៅ grade A បងបាទ grade A តែម្ដងអេផ្លើ 64G បងអឺបាទតើអីអូខ្វាយខ្វល់អីច្រើននេះតើបាទបាទនេះគឺ iPhone 8 Plusដែលមានតម្លៃត្រឹមតែ380ដុល្លារទេតិចបងបាទតាមតាកតងតាមលេខណាបងលេខខាងលើ076ក្រេ983ដងស្អាតអត់បងអូខេលើកទី2 V30 Plus មានបងយ៉ាងតិច
307បងលើកទី1ឲ្យមិញបាទលើកទី2 iPad Pro មាន 10.5 បាទ Wi-Fi 64G 350 ដុល្លារលើកទី2បាទ JSX ក៏មានដែរបងបាទអញ្ចឹងដាក់ JSX ឲ្យបង2គ្រឿងឲ្យបាទ JSX បងបាទលើកទី2ឲ្យអញ្ចឹងលើកទី3បាទលើកទី3អត់យកទេបង307ហើយនឹងលេខបន្តបងបាទលេខបន្តគឺប្រភេទបាទអឺ J5 បាទ2000អឺ J6 2017 875ដុល្លារបាទលើកទី1 J6 2018បាទហេងបាទ7 Plus 32នៅបងអត់អីទេមិនតណាទៅណាមិនតណាណាលើកទី2ហើយមកសេចក្ដី64ខ្ញុំមាន3គ្រឿងជូនបើបងត្រូវការបាទដាក់លេខជូនលើកទី2ហើយបងបាទ75ទេបងជេសិច2018អ៊ីនធឺណិតកើតបងជុំទោះហ្នឹងតែខ្ញុំនឹងដាក់អ៊ីនធឺណិតស្ពស់ speed ខ្ពស់វាឲ្យដាក់លេខវាដាក់ speed ទៀតគេអត់តន់តបងអត់មានខ្សែហ៊ុនចូលបាទលើកទី2ហើយបាទលើកទី2អត់ត្រូវចូលលើកទី3ហើយបងមកលើកទី3អឺ SHA អត់មានទេបង SHA បងហើយនឹង XS ខ្ញុំមាន256 608 800 Note A អត់មានទេ12ចុចអត់មានទេបង12.9ធំណាខ្ញុំដែរលក់ទេបាទអញ្ចឹង A5 2017បងអានេះស៊ីម2បងបាទ A5 17ស៊ីម2 A5 17មានមួយគ្រឿងលក់ឲ្យតែ75ដុល្លារទេបាទ75ដុល្លារ A5 2017ស៊ីម2 75បាទថ្ងៃនេះទៅលក់នៅលក់យូរបានទេមើលតើតែមកពីនៅហ៎បាទខ្ញុំមាន7 Plus 128G បង 128G ខ្ញុំមាន2គ្រឿងអូនេះបោះខ្មៅបាទសុំទោសបាទមានតែ1គ្រឿងទេក៏ប៉ុន្តែស្ទើរអុចអុចក្រមនេះតិចតិចទេបងប៉ុន្តែ 128G បាទខ្ញុំមើល G ជូនបាទប៉ិតជា 128G មែនប៉ុន្តែថ្ងៃនេះខ្ញុំផ្ដល់តម្លៃល្អជូនបាទ S7 អត់មានទេ A5 គាត់យករត់បាទបងទ្រីអរគុណច្រើនបាទបងអើយខ្ញុំអត់ទាន់មានលុយឲ្យសងឯងបងតែខ្ញុំចាំទិញថ្ងៃ10ផ្ញើឲ្យអត់ផ្ញើបងផ្ញើអត់អីទេបាទ7 Plus បងអីចាន់ណានេះសបែងផ្លឹមមានបងមានបងបាទត្រូវការសបែងផ្លឹមមានបាទនេះសបែងផ្លឹម 128G បងថ្ងៃនេះខ្ញុំលក់ធូរថ្លៃមែនតើដាក់ហើយបាទ 128G មានមួយគ្រឿងឲ្យបងតម្លាក់ខោបចោលបងមិនដាក់បានបានលក់ឲ្យតែ
295ដុល្លារទេ 128GB សម្រាប់ Plus នៅស្អាតទេបងបើនិយាយពីអេក្រង់គឺអត់មានកូនទេបាទនិយាយពីតួខាងក្នុងក្រោយស្អាតប៉ះខាងក្រោយមានបន្តិចទេថ្មីណាស់ណាថ្មីណាស់ណាបាទតម្លៃល្អមែនតើបងយក7 Plus នេះក៏ល្អមែនតើបង iPhone 7 175បាទតោះអញ្ចឹងទៅហើយ100 295បាទ7 Plus 128GB កាឈុកបាទ10 Plus ក៏មានដែរអញ្ចឹងខ្ញុំដាក់10 Plus 64GB ជូនបាទ10 Plus 64GB នេះថ្ងៃនេះខ្ញុំចែកដល់ខ្ញុំយកមក3គ្រឿងដែរបងប្អូនបាទមានតែ3គ្រឿងជូនទេសម្រាប់យកនេះបាទ3គ្រឿងនេះគឺពណ៌គ្រូសុទ្ធបងពណ៌គ្រូសុទ្ធនៅឈរនៅក្រេត A ទាំង3ទាំងសំបកទាំងតួទាំងអេក្រង់ទាំងថ្មស៊ីនមួយជុំអេក្រង់អត់មានកូតអេក្រង់ស៊ីន original បាទសំបកក៏ស៊ីនថ្មកាន់ស្កេនកញ្ចក់ដៃតើឧបលើកាមេរ៉ាខាងមុខច្បាស់កាមេរ៉ាខាងក្រោយអត់មានញាក់អីទេគឺច្បាស់ល្អបាទសម្រាប់ប្រទេស LLA ធានាជូន 100% ហើយមកទឹកសូកេបងមកទឹកសូកេអញ្ចឹងសេច64ជីថ្ងៃមុនអីគេខ្ញុំចង់ដូរយកសេច plus សញ្ញាមួយអូចាំយកមកមើលសិនអូនរឿងដោះដូរណាអធិស្ឋានដូរបានដោះបានមកសល័យក៏មិនដែរសូមមកហាងប្អូនហាងវងតិចមកស្រួល G7 អត់មានទេ G សេចនៅមានមកតោះអញ្ចឹង106 106តម្លៃល្អជូនតោះ 64G មក3000ប៉ាគោបាទខ្ញុំដាក់106ខ្ញុំដាក់ 64G ហើយខ្ញុំដាក់តម្លៃជូនមកតម្លៃមិនបងប្អូនអើយអានេះរត់មិនរួចពីតម្លៃហ្នឹងទេបាទតម្លៃវាគឺថេរល្អណាស់ដោយសារម៉ូដែលនេះគឺគេរកច្រើនហើយក៏តម្លៃល្អដែរសម្រាប់បងត្រូវការបាទអញ្ចឹងខ្ញុំមានតែ3គ្រឿងជូនទេបាទគឺលក់ជូនត្រឹមតែ130ដុល្លារទេបាទសិច plus 16 64G ទីតាំងនៅ City Mall អាងទឹកអូឡាំពិកបាទសិច32អត់មានទេអូនមានតែ64គិតឲ្យចាំតិចចូលហើយបាទ V3 plus ឲ្យ70ដុល្លារសិនកាត់លេខគាត់អត់អីអូនបានសុខខ្ញុំកាត់លេខ1ចាំមកប្រាប់តាមស្អែកកាត់លេខគាត់មកលើទី2បាទសិង្ហលឹមយក1អូខេអូសិង្ហលឹមនេះកំមងមួយហើយបាទកំមងនិយាយអើអ្នកឃើញនៅខមមិននៅខាងក្រោមខមមិនកំមងមួយហើយអត់អីទេបាទអញ្ចឹងបងដកជូនណាប៉ុន្តែសម្រាប់យកស្អាតយកតានាត្រូវខុសទីទួយទេណាខុសទីទួយទេបាទអញ្ចឹងនេះខ្ញុំរៀបចំជូនបាទនេះស្គាល់ហើយបាទស្គាល់តោះបាទដាក់ខមមិនមកស្គាល់តែម្ដងហើយលេខគាត់ក៏មាននៅក្នុងក្រុមខ្ញុំដែរ iPhone 8ក៏មានដែរ7 Plus ខ្មៅមានក្រើមខ្មៅមានបងខ្មៅមានចាំតិចបាទខ្ញុំដាក់ទៅលើហើយចុះ295អត់យកណាចង់យកខ្មៅវិញណា295នេះតម្លៃតម្លៃល្អមែនតើបងតម្លៃតម្លៃល្អមែនតើអឺសំសួរមួយបង Airwan របស់បងនឹងប្រើល្អណាស់តោះតែមួយយ៉ាងពេលដែលថតកាមេរ៉ាអត់ច្បាស់ព្រើព្រើអូកោតកញ្ចក់កាមេរ៉ាអូនយកមកបងប្អូនលាកញ្ចក់អត់តិចអូខេយកមកមើលសិនអត់អីទេនេះបងទី2បាទ live បងលឿនបាទអូខេអរគុណច្រើនបាទជីសិតមួយពណ៌មាសបងមានអត់មានប៉ុន្តែគេយកអស់បាត់ទៅហើយអូនអើយអូនដាក់លេខក្រោយគេបាទអញ្ចឹងលើកទី2ហើយបាទបញ្ញាប់តិចបងបាទលើកទី2ហើយ
V50 អត់មានទេ Note 8មាន RAM 6បាទលួយធូ iPhone 7សុំទោសបងបងប្រុសឲ្យញោមអត់បានយកមកទេប៉ុន្តែតម្លៃ175បាទលើកទី3ហើយបាទអញ្ចឹង6 Plus នៅសំម្ដង7 Plus សំម្ដងបាទអញ្ចឹងណាអស់ហើយ6 Plus គេយកអស់បាត់ទៅហើយបងអធិស្ឋានដារ៉ូនេះក៏ម៉ូយដែរបាទ7អត់បានយកមកមើលទេ175បងត្រូវការដាក់លេខនឹងជួយរកឲ្យAMD Go 256 Grade A បាទមិនមែននិយាយទេបង256 Grade A បើបងយកគិតឲ្យតែ720មានគ្រឿងបើបងអត់យកគ្រឿងគិត700បាទ256បាទអញ្ចឹងនេះគឺ128បង128ជិបខ្មៅធ្វើ128បាទ Note iPhone គេហៅថា iPhone 7 Plus 128G បាទ Grade A តែម្ដងខ្មៅក្រឹបពណ៌ខ្មៅមានតែម្ដងជូនទេបាទមានម្ដងជូនទេបងអាតម្លៃល្អមែនតើបាទសិច Plus ដូរយក7 Plus បាទបាន LG សិចសារ៉េមួយមកកាត់លេខគាត់ LG សិចកាត់លេខគាត់មួយមួយអានោះគាត់ណា106យក106បកាច់យកយកអីក្រោយគេហ៎ពុកម៉ែហ្នឹងហ៎ពុកម៉ែបានហើយសុផាដូរ8យកមួយសុផាបានហើយពុកផាសុផាណាសុផាសុផាដាក់នេះអត់ហ្មងសុផាខ្ញុំខោត្រូវខ្ញុំសរសេរតម្លៃជូនកាត់នេះសុផាសិនខោត្រូវខ្ញុំនិយាយនេះទៀតសុផា09ជីសាច់ហ្នឹងមែនជីសាច់គេកាត់លេខសុផាបងបាទតោះអានេះអត់មានលេខរៀងទេបងបានតម្លៃល្អធូរថ្លៃមែនតើបងបានធូរថ្លៃមែនតើលក់ឲ្យប្រមាណមកលក់ឲ្យប្រមាណចាំតិចញ៉ាំជីសាច់បាត់ហ្នឹងបងបាទលក់ឲ្យប្រមាណបងបាន 128G បាទបងអើយសូមអធិស្ឋានបងលក់ចុះលែងបានហើយបងលក់ចុះលែងបានហើយបាទតម្លៃនេះលក់លែងបានហើយបងបាទលក់ឲ្យបងតែ305ដុល្លារទេបាទខ្ញុំលក់ថ្ងៃនេះខ្ញុំប្រាប់ឲ្យប្រាប់ទៀតអ្នកដែលមើលឃើញវីយូតិចមែនក៏មិនដែរល្អវីយូតិចគឺមនុស្សទិញច្រើនវីយូច្រើនអត់បានការចាំស្អាតបងទៅយកដល់ឲ្យបងជួយមើលឲ្យអូខេអត់អីទេទីយ៉ាងបាទអញ្ចឹងលើកទី2សម្រាប់បងដែលខ្ញុំមកទុកសូមអធិស្ឋានបើសិនជាឥឡូវខ្ញុំខ្វះបុគ្គលិកខ្លាំងមែនទេបងប្អូនមើលខ្ញុំត្រាប់ពីនៅខាងលើបានទេថាខ្ញុំកំពុងតែខ្វះបុគ្គលិក4នាក់បាទបុគ្គលិកទី1ខ្ញុំត្រូវការអ្នកលក់បុគ្គលិកទី2ខ្ញុំត្រូវការអ្នកទទួលភ្ញៀវបុគ្គលិកទី3ខ្ញុំត្រូវការអ្នកឡាយបុគ្គលិកទី4ខ្ញុំត្រូវការអ្នកដឹកខ្ញុំត្រូវការ4នាក់ស្រី2ប្រុស2អញ្ចឹងបងប្អូនសួរថាអ្នកលក់ខ្ញុំត្រូវការស្រី1ហើយនឹងអ្នកឡាយខ្ញុំត្រូវការស្រី1អ្នកទទួលភ្ញៀវត្រូវការប្រុស1អ្នកទូភ្ញៀវនឹងការងារគាត់ថា comment ក្នុង Facebook និងភ្ញៀវមកគាត់ថាអីពាក់ព័ន្ធនឹងភ្ញៀវទទួលទូរស័ព្ទភ្ញៀវបាទពាក់ព័ន្ធនឹងទទួលភ្ញៀវយើងនិយាយទៅហើយម្នាក់មួយទៀតគឺដឹកពេលទៅណែជួយយាមប្រវត្តិនៅកន្លែងពេលដែលត្រូវក្រៅទៅដឹកតែប៉ុណ្្នឹងឯងអញ្ចឹងត្រូវការ4នាក់បាទ7 player ខ្មៅអូខេបងអរគុណច្រើនអាយ៉ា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 ទៀតទៀតខ្លាំងមែនប្រម៉ូសិនល្អថ្ងៃនេះអូនបងប្រាប់ឲ្យប្រាប់ទៀតថ្ងៃនេះបងយកមកតែតិចទេប៉ុន្តែបងលក់យកលុយហ្មងលក់ឃ្លាចោលហ្មងព្រោះបន្តិចទៀតបងវាយអានេះពោះនឹងទៀតបាទអញ្ចឹងអា Nova 3E បាទ Nova 3E ថ្ងៃនេះល្អមែនតើបាទបងប្រុសគាត់ថាគាត់មកដូរសេរីបងមកដូរសេរី
ឥឡូវថ្ងៃនេះខ្ញុំលក់ធូស្លាយជូនទេបាទដោតាមដោលក់តាមលក់លក់ឲ្យតែ105ដុល្លារទេ Nova Series E បង RAM 464 105ដុល្លារ Nova Series E 105ដុល្លារថ្ងៃនេះខមមិនតិចទេក៏ប៉ុន្តែល្អថ្ងៃណាមួយខ្ញុំរយៈនេះខ្ញុំមិនសូវហ៊ាន live ទេបើខ្ញុំ live ច្រើនទី1វាខ្លាចអាអ្នកបោកហ្នឹងវាបោកបងប្អូនផងបាទទី2វាខ្លាចបងប្អូនហ្នឹងអឺខ្ញុំបាទគ្មានអ្នកខគ្មានអ្នកជួយគ្មានអ្នកទទួលហត់ច្រើនហើយឥឡូវខ្ញុំជួសជុលផេកខ្ញុំបានហើយតែជួសជុលផេកបានខ្ញុំលែងបារម្ភហីបាទខ្ញុំធ្វើធម្មតាធម្មតាក៏បានដែរមកខ្ញុំឲ្យប្រពន្ធខ្ញុំលក់ដាច់បាទលើកទី3ហើយបងបាទលើកទី3ហើយអញ្ចឹងលើកទី3ហើយបងតម្លៃល្អ Nova 3E 105បាទបច្ចៈជូនរះស្មីពេញចិត្តបន្តិចបាទអូនមកគិតថាពេលដែលបងលក់ប្រសមមិញថោកលួយអូនថ្លៃហើយបន្តមកថ្ងៃទី2បងលក់ថោកទៀតហើយថ្ងៃទី3បងលក់ថោកទៀតអូនកុំគិតចឹងសំខាន់អូនទិញយកទៅប្រើល្អហើយរបស់ហ្នឹងល្អមែនអត់តែប៉ុណ្្នឹងទៅគឺបានសម្រាប់បងទិញមកប្រហែលអីប្រហែលបងចេះលេខលោកហើយពេលខ្លះបងត្រូវការធ្វើប្រម៉ូសិនចំណាញ់ខ្លះខាតខ្លះឬខ្លួនខ្លះតើសំខាន់ឲ្យតើបងប្អូនមានទំនុកចិត្តជឿទូរស័ព្ទខ្ញុំនៅតែបន្តបាទបំរើបងប្អូនជានិច្ចបាទលើកទី3ហើយបងធានាបងខ្ញុំធានាជូនសួរបាទខ្ញុំធានាសិនមួយខែបងទូរស័ព្ទឆ្លៃ2 300ខ្ញុំអត់ធានាមកទឹកពីទឹកឲ្យបងឲ្យជិះបានទេហើយបងឲ្យតែថ្ងៃ2ថ្ងៃបងឲ្យកុំបារម្ភបងមើលផ្លាក់ magnetic នៅ City Mall បានលក់ដូរថ្លៃធ្ងន់ណាស់បញ្ហាក៏ខ្ញុំមិនដែរទៅចោលខ្ញុំដែរខ្ញុំជួយមើលខ្ញុំជួយរត់អស្ចារ្យគាត់កុំឲ្យអ្នកហ្នឹងហូរហែបាទអ្នកហូរហែមានភ្នៀវបោះដុំមកបងយកទៅ2ខែជាងយកមកឲ្យមើលបាទ2ខែជាងមកគាត់មើលខ្ញុំនៅជួយមើលឲ្យគាត់ទៀតមិនធម្មតាបាទអឺបងដាក់លេខបងដាក់លេខបាទអញ្ចឹងខ្ញុំទៅ iPhone 8បាទ iPhone 8បងអូនមានជូនមួយគ្រឿងបងបាទ iPhone 8ខ្ញុំមានជូនមួយគ្រឿងជូនបងណា iPhone 8 64G ស្ដាប់មិនតន់ iPhone 8 64G បាទកញ្ចក់ស្អាតមើលឲ្យកញ្ចក់ស្អាតខ្នងក៏ស្អាតដែរបើតួអត់អត់ទេអញ្ចឹងខ្ញុំទៅហើយបាទខ្ញុំទៅហើយខ្ញុំមើលជីជូនសិនបងប្អូនអូ my god sorry បាទបងអើយ 256G ឯណោះបាទ 256G ឯណោះ iPhone 8 256G ឯណោះហើយស្អាតទៀតបើនិយាយនោះវា 97% ឯង iPhone 6កាត់លេខគាត់បាទអញ្ចឹងខ្ញុំដាក់ set 64នេះឲ្យបងមកណាបាទបង set 64នេះឲ្យបងតែ set 64នេះខ្ញុំមិនទាន់ប្រាប់តម្លៃទេតែបងយកតោះបងយកមុនគេចោះតម្លៃបងឯងដឹងឲ្យបានល្អបាទយកមុនគេចោះណាអឺបងឈ្មោះអីគេនេះបាទ Harry Kevin ណាបាទបង Harry យកចោះអត់ខុសទេ
បាទបងប្រុសបងខ្ញុំប្រើល្អណាស់អរគុណបងបាទអរគុណហុកហ្នឹងហើយឲ្យគាត់ចុះបងអាមិញហ្នឹងគឺ 64G បងណា iPhone ហ្នឹងខ្ញុំឲ្យបងឲ្យ iPhone 6 ឯង 64G ទៀតបងចាំស្ដាប់តម្លៃប្រមាណចាំស្ដាប់តម្លៃប្រមាណអឺនេះបង256អញ្ចឹង256នេះខ្ញុំដាក់ជូនបងហើយ F8 11 Pro មកដាក់អត់មានទេបងនៅសាលដេហុយអរគុណច្រើនដាក់ឲ្យលើហើយបង F8 សុំទោសបង F8 បើបងយកលក់ឲ្យ170ដុល្លារ F9 Plus លក់ឲ្យបង200ជាង Note 9 320 G6 65ដុល្លារ S6 70ដុល្លារ iPhone 6ដាក់លេខបើបងដាក់លេខបានមុនគេបានជីធំហើយថោកទៀតបើបងអត់ដាក់លេខខ្ញុំមិនដឹងថាម៉េចប្រាប់តម្លៃក៏អត់កើតព្រោះឡើយតន់ប្រាប់អី G6 ក៏អត់មានដែរ F80 ក៏អត់មានដែរ7 ដូយក8ថែមហ្មងយកមកមើលសិនមកណា Oppo ខ្ញុំអត់មានលក់ទេ F9 210 X430 450ឥឡូវមកមើលអា256យើងនេះវិញ256G iPhone 8មកមើលខាងក្រោម256ឃើញទេបាទអញ្ចឹងខ្ញុំទៅហើយបងអឺអត់មានទេបងបាទ F9 Plus បងខ្ញុំអត់ចង់បាញ់ទេអត់ចង់បាញ់បងទៀតទេព្រោះបាញ់រាល់ថ្ងៃវិញហើយ F9 Plus ទិញ Note 9ទៅ F9 Plus 275 280ទេហ្នឹង285ឯហ្នឹងថែម15ដល់វាទៀត Note 9មកឯងមិនក៏មិនទិញអើយដល់ហើយដល់អរគុណអស់ចាមែនអាអ្នកងូបា F9 ហ្នឹង F9 ទៅតែ F9 អើយបងឯងបងបើវាអស់ stock អាណាមិនចង់យកមកលក់ហើយបើយកមកលក់ហ្នឹង Note 9ជាន់ខ្លាំងងប់ហើយទៅយកមកលក់ខាតដល់ខឹងអាអ្នកលក់លក់ខាតបើខ្លួនឯងទិញរបស់អត់ត្រូវទីផ្សារផងបាទតោះខ្ញុំទៅហើយបញ្ជាក់ជូនបងយកទៅអត់ខុសទេបាទបញ្ជាក់ជូនបងមករយៈនេះខ្ញុំនឹងធ្វើ promotion iPhone 8និង iPhone 6ពីថ្ងៃនេះតតែទៅបាទពីថ្ងៃនេះតទៅគឺ iPhone 8និង iPhone 6គឺហូរដូចទឹកអញ្ចឹងបាទមកបង275 iPhone 8 256 97% ស៊ីនទាំងអស់អត់មានដោះដូរទេ V40 អត់មានទេសិចក្លឹមាញ់តិចក្លឹមាញ់អីកន្លោះអស់លេងអើយអាយ៉ាលេខទី2បាទលេខទី2ហើយលេខមើលនៅពណ៌សស្អាតនឹង2ដាក់នឹងឡើងឡើងទៀតលេខទី2ហើយ205អឺចាប់ដើមមកហើយលក់205ក៏អាច210 220ដែរប្រូដាហ្នឹងកំពុងមកតថ្លៃតថ្លៃរហូតលេខទី2ហើយអត់បានទៅហើយបងអាបងដើរមើលលើ page online អត់មានទេណា iPhone 8 256 275អត់មានទេបងស្អាតហ្មងបងបាទស្អាតហ្មង275ដុល្លារតោះអញ្ចឹងខ្ញុំមានសល់សិច plus 2សុំទោសបងអើយកាយឃើញអា64នេះនៅសល់2ទៀតពណ៌សបាទតោះទៅហើយ 64G អើ8 plus មានអា8 plus ដាក់ឯណា307បង307អូអូអាអញដាក់ឯណា iPhone បងអឺ8បងច្រឡំទៅវិញ
នេះបង8ផ្លើ307ពណ៌ខ្មៅបង307ពណ៌ខ្មៅចុយម៉ាលក់ឌឺរកស្មីខ្ញុំពេចមកស្គាល់មាញ់តិចមាញ់តិចទៅវាយហើយវាយហើយមានទុកទេខាតទៅវាយទៅបាទបើមិនវាយមិនលក់បានហ្មងមិនគេហៅថាប្រម៉ូសិនបងគៀកចូលឆ្នាំមែនតើហើយពីណាក៏ត្រូវការឃ្លៀរបានដែរបងពីណាក៏ត្រូវការលុយដែរបងអត់បានទេទីដាក់លេខបញ្ជូនមកបង500 view មកមក130ដាក់លេខបន្ថែមមានលេខដែរលើកទី1បាទ130បងសិចផ្លើសពណ៌សមិញពណ៌ខ្មៅហើយនិងពណ៌ក្រហមឥឡូវពណ៌សបាទលើកទី2 V3 ផ្លើសមានកំតកកហល់ចាំផ្លែតអូនលើកទី2បងលើកទី2 iPhone 8ក៏ដូចតែគ្នាដែរបង iPhone 8នេះវាយមើលនេះ206ឯណាពីហកឯបងចុះអានោះ275មកឯងកិនយល់បងឯងទិញ206ឯង64ពណ៌ក្រហមមានពណ៌ក្រហមលើ120រៀលបងលើទី2ឯងអញ្ចឹងខ្ញុំទៅលើទី3ឯងបងណាបាទខ្ញុំទៅលើទី3ហើយបាទអញ្ចឹងលើទី3បងលើទី3អត់មានទេបាទទៅហើយទៅហើយទៅហើយអូខេយកពណ៌សអូខេយកមួយចឹងទៅសំដានទៀតបងកាត់លេខគាត់មករាអរគុណបងមករាលើកទី3អី3អី3អី3 3លើកទី3លើកទី1បាទលើកទី3លើកទី1លើកទី3លើកទី2បាទលើកទី2បាទលើកទី3ហើយបងណាអធិស្ឋានទៅហើយអត់មានអ្នកយកបិទឲ្យអ្នកលេងអ្នកបន្តទៅបានយកបាទមក V30 plus ណាមិញអត់ទេបាទ V30 plus បងបាទ V30 plus បងប្រញាប់តិចលើកទី1បង V30 plus ប្រញាប់បងណាដាក់លេខឲ្យហើយបានមុនគេលើកទី2ឈរនៅក្រិត A ដែលស្អាតឯង Manchester ប្រហែលទេបងទទួលយកបានគេនិយាយទទួលយកបានបាទ iPhone 7 S7A អត់មានទេបង S7A អត់មានទេបងបាទអញ្ចឹងលើកទី3ខ្ញុំដាក់ជូនសម្រាប់បងត្រូវការថ្ងៃនេះបាទអញ្ចឹងខ្ញុំមានមកអត់3គ្រឿងបាទ106អត់106ណាទេបាទហើយបងប្រុសពុកម៉ែពុកយាយពុកតាហ្នឹងបាទហើយអើយបងបងបាទអញ្ចឹងខ្ញុំមានបើ4គ្រឿងជូនបងបងបាទអរ V30 plus នេះនៅល្អទាំងអស់ទេបងມັນជាស្ទើរទេតែទទួលយកបាន 1000% RAM 464GB បងបាទមានក៏មានតិចតួចដែរតែថ្ងៃនេះខ្ញុំដាក់ promotion ជូនទេបាទនោះអូខេបានអូនមួយណាបាទអស់ស្អាតតែម្ដងអូខេបានមួយណាបាទកត់លេខគាត់បាទតោះលើកទី2ហើយបាទលើកទី3អញ្ចឹង107 100ម៉ាន108បាទ108បងកន្លែងម៉ាន
iPhone 6 đang đang là thử á, iPhone 6 nè vô ngày nó khục tật mỏ à. Ba, lụa chun tay 105 đô la tê bong. Lượt tí 1. Ba bong cho ba XS Max 256 SIM 2, SIM 1 SIM 2 đôi kia tê bong, còn là 1 à vì nguyên tại một tê. Vì miền LLA, vì miền sật A, hay năng vì miền sật P. Chẳng vị trở ấn của ngay vì miền LLA năng sật P mà. Chẳng vì ai miền SIM P sẽ áp năng eSIM. Chẳng mọi ai thơ eSIM mà anh phở bán đôi tiên. Và đang phở SIM mua chứ bóng số chiếc. Và tỏ bóng. Vì sao tập dụng mơ sân bóng. Mình thay một màn tê. Hai sắp là lái chọc. Dạng thay. Bóng cho hai sắp mọc bán này. Và mở đôi pram bóng lược tí P hai. Này nhưng nhóm tôi xa bỏ mán thử nên nhóm trong khi chào. Lớt tí pi hơi. Bà vi xam sắp lơ bỏng lớt tí bầy. Sắp bảy bắt đầu cho x nhưng mà mơ sân bỏng. Bà to. Chân vi xam sắp lơ cho tầm muối. Này đi nhóm có chuyện. Này lắm. Ô vi xam sắp. Vô P này. Ok. P. À đi bỏ tới A đi không? Bỏ chú bỏ. Bỏ tới A đi không? Mà ta. Tị bia hình hình này dạng dơ chờ mà. Lụ mà. Bà ta tên ta cả lãnh. Thay chiên tên thay. Bong bài dưỡng cất tự tên mình tên nhé bong. Bong đã lên mà tự bong tên này đi. Bong mơ mình thử. Cọc nhưng mà bật không này. Tại bảo bọn mà tên khổ dạ nhóm còn lụt má hưởng quọt. Ai còn tô kê lai cho nát lụt bằng đằng. Và chạy chun nè. Các nông của má rơi ví dụ nâng tha. Mình phải lai thế chia sai nè. Đánh lai thế. Phật mong đánh lai cho hai bọn. Họ bây giờ bán chun bọn thế. Ai bảo bọn mà hổ. Bán ôn bán này iPhone 6 bọn hổ. Các nhỏ mình chun này. Mà bị phủ một đề nít mà lấy cho iPhone 6 chun còn. Mà iPhone 6 còn. Ê, bây giờ của mối mình là do tiết đá mình. Nè. Nè, mối. Ê, bây giờ của mối là nào thì. Chớ lắm ấy. Bọn xô ra mà đông chứ. Ê, bây giờ của mối cái do chán nó mấy nó thổ máy đúng không? Và hai thật pi thật lá này xong mà đá mà tầm hổ mưa. Và ở đây thì ôn mình bảo đảm thế ba lỡ nhom miên là đắp vào mũi chi đi mũi vòng nhom đắng than đi mà anh bạn nhom lộ tai mà chất sắp là lá thì chất sắp là chun ba ngày nay nhom clear khủng lựa lộ tỏ ba chất sắp là rồi với anh sang pi sau mà đang mong sợi pi đôi chất pram chun rồi với anh lơ mà cho nó cái đấy đá pi đôi chất pram. Sở bài plus 3, pi cả chục, pi đôi chất pram. Chi sách đô nô ba gì. Mà vị trấn bóng mô vật đô vật căn nè. Mơ bóng mạnh tích vị trấn là ở tệ chôn thương mấy. Mình tích tế bóng mình thấy dùm mình chả ăn của mạng đấy. Sở tập quen được nông lần chấn vị trấn có tình luôn hết. Có cật trấn đất đô hay nâng thèm. Và những đô thèm vị trấn. Vì tây chưa tầm lại hàng chê mà nít chất pram là la bóng. Chất sập pi đôi chất pram. Bà ấy vì học phèm trở lòng học phèm ấy học pram bằng học pram bật khóc trở lòng trở lại muốn á
265ទេបាទ265អានេះខមមិនមើលទៅអ្នកแชร์ហាយជាថា200แชร์ហើយមើលទៅមានអ្នកแชร์ផងខ្សោយ75ណាយគេអានេះ75អូ iPhone 65បាទ75អូខេអរគុណច្រើនអេ75ហ្នឹងទីក៏ច្រឡំម្នាក់មែនទេ275ណាសូកាសូបូបាទតោះសុវណ្ណអត់មានទេបងអាសេច60រៀលអត់មានទេសេចនឹងអឺសេច 16G កាត់លេខគាត់បងពៅអត់ទេកាត់លេខបងពៅបែរណាត់យកហ្នឹង 100% គាត់ច្រឡំអានេះទេបាទសុវណ្ណផ្លើ265បងសូមអធិស្ឋានមិញមិនមែន75ទេ265 700សេះអីសាមឡឹងឡឹងបងបាទខ្ញុំចូលចិត្តមើលបងឡាយលក់ធូរថ្លៃបងបាទទៅហើយអញ្ចឹងអស់ហើយបាទអញ្ចឹងខ្ញុំមាន2សេរីជូនបាទនេះគឺប្រភេទ J5 J7 2017ស្ដាប់ឲ្យតន់ J7 2017 RAM 32ណា RAM 32ខ្ញុំមានតែ2គ្រឿងជូនទេចេះតែថាខ្ញុំសាររហូតសបែនផ្លាស់265ចំណាស្អាតមែនតើបងឈរនៅក្រេត A បងពីរនាក់មានបងណាពីរនាក់មានបងដើមអត់លើសិនឥឡូវបងដាក់នេះឲ្យសិនណាចាំចរចាតាមក្រោយពីរនាក់ហ្នឹងបិទមួយណាយកមួយហ្នឹងតែដល់បានពីរនាក់ហ្នឹងដល់បានមួយតែអត្ថភាពបងនៅខាងលើបងលឹមបាទតែបងខាងនេះក៏អាចឆែកមួយគាត់ដែរតោះបាទអញ្ចឹងអានេះតម្លៃប៉ុន្មានមកបាទតម្លៃប៉ុន្មានខ្ញុំលក់តែ70ដុល្លារទេ J7 2017 70ដុល្លារអូថ្ងៃនេះអ្នកមើលអ្នកមើលមិនខកបំណងទេមិនខកបំណងទេបាទតែងដល់កន្លែងចោះតម្លៃអត់បងបានខ្លាចអត់ទេអូនតម្លៃគឺមាននៅក្នុងនេះទេបងសុំមើល275ដងទៀត iPhone 8ផលិតយក iPhone 8បាទ70ដុល្លារលើកទី2ហើយអត់ថ្លៃទេបងប្រុសអត់ថ្លៃទេ275នេះ256 iPhone 8បងបាទអូខេបានមួយណាស់ចិត្តវាលើសមួយទៀតបងលើកទី2ទាំង2ណាលើកទី2ទាំង2លើកទី2ទាំង2សេចអត់មានទេសវែងផ្លឹះអស់ហលីងអស់ហើយបងអស់ហលីងល្មមបាទអស់ហលីងតែម្ដងបងប្រុសអើយបាទ 64G បង260ដុល្លារ iPhone 8អូ8ផ្លឹះបំបាយផ្លាប់370បង370ជីសិតមានកុសលបាទ370ទេបាទលើកទី2ហើយលើកទី3បាទស្អាតតែម្ដងមកស្អាតតែអស់ហេតុអីមិនទិញបាទដាក់ចូលវិញ
អូខេអានេះក៏អត់ត្រូវដែរសាច់ផ្លាស់សាច់ផ្លាស់អូខេអូខេ70អង្សយកមួយទៀតបាទអរគុណច្រើនបាទបងអើយយូរណាស់ទើបដឹកបងអាយ៉ាចុំណាស់ទៀតបងបងយូរណាស់ទើបតែត្រូវបាទអូនមួយដែលគាត់ថាដាក់យកសិច 64G បាទនេះខ្ញុំឲ្យគាត់តែម្ដងព្រោះខ្ញុំមានតែម្ដងគត់ក៏ប៉ុន្តែថ្ងៃនេះខ្ញុំលេអត់ដល់ក៏ប៉ុន្តែសិច 64G ល្អ scandal ហ្នឹង scandal អេក្រង់ស៊ីនសំបកស៊ីនតួស៊ីនបាទអេក្រង់សំបកតួស៊ីនមកសេតតួអេក្រង់សំបកចៃចងឲ្យនៅល្អទាំងអស់បាទបងប្អូនណាបាទ 64G មកខ្ញុំឲ្យគាត់ហីគាត់ខ្ញុំមានមួយគ្រឿងហីគាត់បន្តែគាត់ហេងហីខ្ញុំឲ្យគាត់បាទកោនមួយក៏ដាក់ iPhone 6 64ហ្នឹង iPhone 6 នេះខ្ញុំឲ្យគាត់64បងចិត្តនោះក៏យក70ដែរ110គាត់ឯងគាត់មួយដាក់លេខ1លេខ2ហ្នឹងខ្ញុំត្រាស់ព្រះព្រៀមស្អីទៅដែរខ្ញុំបានព្រះព្រៀមអូខេបាទអញ្ចឹងបានហើយអូនឯងមកឲ្យណាមកឲ្យបាទខ្ញុំលក់ឲ្យប្រមាណក៏ប៉ុន្តែថ្ងៃនេះខ្ញុំមាន5គ្រឿងបន្ថែមជូនគាត់ទៀតខ្ញុំមាន5គ្រឿងទៀតសម្រាប់ iPhone 6 64G បាទអញ្ចឹងអស់6គ្រឿងតែគាត់បានមុនអ្នកដឡៃគឺអត់បានទេដោយសារអត់បានដាក់លេខបាទអញ្ចឹងខ្ញុំឲ្យគាត់មុនអត្ថភាពបាទអញ្ចឹងខ្ញុំនៅសល់5គ្រឿងសម្រាប់បងចង់បាន iPhone 6 64បាទiPhone 6 64G បាទទទួលសាប់ទេតម្លៃល្អមែនតើមកអើយអត់មានទេបាទតម្លៃតែ80ដុល្លារទេ iPhone 6 64G បង80ដុល្លារខ្ញុំឲ្យ6គ្រឿងទាំងអស់ឥឡូវគាត់យកមួយសល់5គ្រឿងបងតបតិចមើលស្អីគេទៅណាអត់សួរបានលើកទី2ហើយនោមបងមានដែរកុំតន់ណាហូត iPhone 6 សុជាតិបានមួយអូខេនៅសល់4ទៀតលើកទី2 XS 64អត់មានទេមានតែ256 XS Max មាន64លើកទី2ហើយឡើងសុខអីបងឲ្យមើលអត់ដឹងទេពេញកោឫស្សីពេញកោឫស្សី2បានសល់3គ្រឿងទៀតបាទលើកទី2ហើយផាត់វិបុល3នៅសល់2គ្រឿងទៀតរាវុធ4នៅសល់1គ្រឿងទៀតជីសិចដូចយក iPhone ថែមបានបងប្អូនណាជំរាបបងប្អូនហើយជំរាបទៀតខ្ញុំដេញថ្ងៃនេះគឺខ្ញុំត្រូវការលក់ដើម្បីប្រវល់លុយឬក៏ខ្ញុំលក់ដើម្បី promotion អញ្ចឹងខ្ញុំត្រូវការ cash shot បានសម្រាប់បងប្អូនដែលត្រូវការដូរខ្ញុំលក់សិនបើសិននេះខ្ញុំសល់ចន្លោះណាមួយខ្ញុំបាទប៉ាប៉ាពៅបាទបាទអស់សំប៉ាប៉ាពៅហើយ
បាទអស់ត្រឹមប៉ាប៉ាទៅចម្រើនក៏អត់បានដែរបាយយូក៏អត់បានដែរបងវិចិត្រនេះក៏អត់បានដែរបាទអស់ត្រឹមប៉ាប៉ាទៅស្អែកវាលុយទៅលុយទៅអូខេអញ្ចឹង5គ្រឿងនេះអស់ហើយបងទិញអត់បានទេបងណា iPhone 6 64G បាទខ្ញុំលក់តែ 16G មុនក៏ខ្ញុំលក់85ដែរបាទអញ្ចឹងក្នុងឱកាសនេះខ្ញុំនិយាយចេញពីបេះដូងខ្ញុំនិយាយចេញពីការពិតឧទាហរណ៍បងត្រូវការលុយ 10,000 ដុល្លារដើម្បីបើរីកដល់ C អ្វីមួយក៏ត្រូវការឃ្លៀអ្វីមួយអញ្ចឹងបងត្រូវការបង្ខំចិត្តលក់តំណែងក្នុងតម្លៃខុសតម្លៃធម្មតាគេហៅថាតម្លៃលក់លៀងឃ្លាំងឬក៏ promotion គឺគេត្រូវការលុយសុទ្ធគេអត់ដូរទេបងប្រុសបាទអញ្ចឹងអ្នកដែលទិញគឺមានអត្ថភាពមែនតើសម្រាប់ថ្ងៃនេះខ្ញុំប្រាប់ឲ្យប្រាប់ទៀតបាទប្រាប់ឲ្យប្រាប់ទៀតថាខ្ញុំអត់យកអាវ៉ាន់មិនច្រើនទេក៏ប៉ុន្តែខ្ញុំលក់ថោកមែនតើនឹងគាត់គាត់បាទអញ្ចឹងគាត់តែជំរាបបងប្អូនទៅប៉ុណ្ណឹងសម្រាប់បងប្អូនដែលត្រូវការអាវ៉ាន់បន្ថែមខ្ញុំជែកប្រាប់ទៀតបាទអញ្ចឹងHuawei នេះក៏គាត់ដល់ខ្ញុំលក់ថ្លៃថ្ងៃនេះខ្ញុំលក់តែ Huawei A បាទ Huawei A ខ្ញុំលក់តែ45ដុល្លារទេ45ដុល្លារនិយាយគ្នាឲ្យដឹងច្បាស់កុំឲ្យដល់ពេលឲ្យមកដល់ប្រកែកអ្នកដាក់លេខឲ្យសុំដូរសេរីក៏អត់បានបាទ845ដុល្លារ45ដុល្លារបានអ្នកនៅក្នុងនឹងក៏ខឹងខ្ញុំបន្តិចដែរជួនកាលក៏ទិញថ្លៃក៏ប៉ុន្តែបងប្អូនទិញថ្លៃទិញបងប្អូនមិនបាច់បារម្ភទេតវ៉ាន់នៅតែខោជាងទីផ្សារដដែលនេះនៅវ៉ាស៊ីដាក់ចូលទៅបងបាទ A316 នេះ52នេះនឹងសំដៅទៀតបាទពណ៌សកុសលហ្នឹងបានទេខមមិនរហូតឲ្យជិះក្បាលដល់ហ៎ហ៎បងកុសលនេះហូបស្អីស្អាតមួយនេះហូបកូនគាត់នេះហូបអីណាបងអូសាញ់មកបងឯងមួយចុះខមមិនច្រើនមែនតែនតែម្ដងបាទគាត់ពិតជាចង់បានមែនបងខ្ញុំដាក់រូបបេះដូងគាត់មួយចុះបាទតោះអញ្ចឹងទៅកាត់លេខអូសាញ់មួយអឺនេះ52ដុល្លារទេ A316 បងអត់ឌឺបងទេ52ដុល្លារបងឯងពេលខ្លះគេតែការលុយគេមែនគិតដូចបងទេគេនៅអូស៊ីបងដល់វគ្គធំធំខ្លះហើយបាទតោះ40 A Huawei 845អូនអស់ហើយចុះអត់បានដាក់តម្លៃណា45នេះ45អស់ហើយណាអានេះ52ដដែលបង52ដដែល52ដដែលបាទអានេះមុនដំបូងខ្ញុំលក់5ជាងបងខ្ញុំលក់5ជាងណាថ្ងៃនេះខ្ញុំលក់តែប្រហែលចាំមើលខ្ញុំដាក់ឲ្យX អត់យកឆ្នាំងសាកកាស430អូន J727 បងបាទ J727 J727 លក់ឲ្យប្រហែលបង45ដុល្លារនេះ45ដុល្លារមេធំធំមានសិតឃ្លៀស្តុកបានហើយខ្ញុំមិនមានសិតឃ្លៀស្តុកខ្ញុំក៏ត្រូវការបញ្ចេញអីវ៉ាន់ខ្ញុំដែរបាទខ្ញុំក៏ត្រូវការបញ្ចេញអីវ៉ាន់ខ្ញុំដែរ A816 តែ70ដុល្លារទេA816 J727 47ណាយោអត់ទេ Oppo A20 អត់មានទេ G6 7 1
អាហុយលើកនេះក៏ឲ្យខ្ចាស់សំភុលើកខំបាទក៏ឲ្យគាត់ដែរបាទឲ្យគាត់មួយជូនគាត់ណាទីគាត់គាត់ជាយាមមែនតើបាទនេះ80បងយកអីគេបងសាសាបងដាក់លេខបាទសាសាដាក់លេខបីយកជឿមយូរតែមានន័យបាទខ្ញុំចង់បានច្រើនយូរឲ្យទិញអត់នេះទេតែ7ដាក់លេខ J 727អត់ថ្លៃទេបងប្រុសទិញហើយយកទៅលក់ឲ្យចំណេញណាបាទ X500 តម្លៃល្អ36ដុល្លារX536 A80 អត់មានទេបងមិនស្អែកខ្ញុំខតាស្រីពោះសិនទេស្រីទៀបបងប្អូននៅក្រៅគេអធិស្ឋានតិចមកខឹងមាញ់តិចអត់ខទៅអត់ទេណាបាទ36X500អឺខ្ញុំបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតបងណាខ្ញុំដាក់ title នៅខាងលើទិញដូរអីវ៉ាន់សូមឲ្យបងប្អូនប្រយ័ត្នចាញ់បោកជនខើខូចប្រយ័ត្នចាញ់បោកអ្នកបន្លំសម្រាប់វេលុយបងប្អូនគ្រាន់តែដាក់តែ2លេខបានហើយឬក៏ដាក់តែ1លេខក៏បានណា076ក្រេ9 83ដងដឹងតែដាក់លេខហ្នឹងទៅហើយប្រាប់ថាគេតេទៅលេខក្រុមការងារខ្ញុំគេសត្វថាក្រុមការងារខ្ញុំបងអូនខ្ញុំចំណិតខ្ញុំប្រពន្ធខ្ញុំបាក់ជឿទេគាត់តែបងថាឥឡូវខ្ញុំនេះបងតែខ្ញុំឥឡូវលុយខ្ញុំដាក់ទៅហើយខ្ញុំដាក់ទៅលេខការ៉េ9833ដងមកឲ្យឆែកក្នុងប្រអប់សាទៅតែបើប៉ណ្ណឹងទៅរួចហើយបងប្រុសអធិស្ឋានទាំងអស់គ្នាណាគ្មានពីណាបន្លំបងប្អូនកើតទេពីព្រោះប្រអប់សាហ្នឹងគឺវាមិនអាចធ្វើឲ្យបងប្អូនទេសម្រាប់អ្នកដែលខទៅឥឡូវខ្ញុំប្រាប់ថាខ្ញុំខម៉ោង9វាចាប់ដើមម៉ោង8កន្លះវាចាប់ដើមខទៅភ្ញៀវច្បាស់បាត់មុខហើយនឹងមកតាមព្រេងទៀតពីណាគេរាមនខេមបូរាមនខេមបូខេមបូយនេះមកទិញណាគេតាមបោះស្អាតបាទអញ្ចឹងនៅជាពាក់15ដុល្លារកុំដាច់ភ្លេចហ្នឹងមកសងផងគាត់បញ្ជាក់បងប្អូនថាប្រយ័ត្នបន្តិចណាប្រយ័ត្នហើយប្រយ័ត្នបន្តិចបាទឥឡូវ Nokia ពីមុន100បន្តពី195បន្តពី95 88បាទចង់សួរបងត្រឹមត្រូវធ្វើមិនទេបងចង់សួរបងតើត្រូវធ្វើមិនបងខមកលេខទូរស័ព្ទលេខទូរស័ព្ទបងស្អែកចាំខមកអូស្អែកចាំខមកចាប់មកអឺចាំខមកណាហើយរឿងលេខវាលុយបងប្អូនបញ្ជាក់ហើយបញ្ជាក់ទៀតបងប្អូនកុំឲ្យគេបោកមើលបាទបងប្អូនអាយុប្រហែលណាហើយវាបោកនិយាយទៅវានិយាយមិនដឹងណានិយាយទៅដូចខ្ញុំចឹងអញ្ចឹងបងប្អូនប្រយ័ត្នបន្តិចរាល់ការទិញដូរទំនិញអីវ៉ាន់អ្នកនៅខេត្តប្រយ័ត្នមែនតើបាទគឺលេខវេលុយមានតែ2ខ្សែទេ076ក្រេ9833ដង0864511212បងប្អូនផ្ញើលុយហើយបងប្អូនដាក់ចូលប្រអប់សាបងប្អូនបាច់ឲ្យគេហៅលេខកូដហើយលេខកូដហ្នឹងអឺលេខកូដហ្នឹងឲ្យវាទៅលេខអ្នកផ្សេងអីអីណាផ្សេងកុំចាញ់បោកគេបងប្អូនកុំទុនកុំចង់បានអីវ៉ាន់ហួសហេតុអីវ៉ាន់នៅខ្លាយជារបស់បងប្អូនទេ
បាទបាននឹងខ្លាចជារបស់បងប្អូនអ្នកដែលខ្ញុំហៅឈ្មោះសិតតបានហើយអ្នកដែលមិនបានឈ្មោះបងប្អូនមកទិញមកខ្ញុំមានឲ្យទៀតណាកុំចង់មកបាននោះហេតុពេកទៅដាក់លេខតាមលេខគេដែលគេវាឲ្យនឹងអត់បានទេបាទខ្ញុំឆាតទៅអត់តបសោះខ្ញុំតបបានទេបងអើយអត់អីទេបងមិញថ្លៃ36នឹងមកអីអូថ្លៃ36នឹងអី500តាមនេះនឹងគាត់យកបាត់ហើយគាត់យកឲ្យកូនក្មួយគាត់ចិត្ត100គ្រឿងហើយបាទ200អានឹង iPhone សិចបងខ្ញុំយក iPhone8ដូ iPhone សិចនឹងថែម200អូយចាំមកជួយគ្នាមកអូនអត់អីទេសំខាន់ខ្ញុំអត់តាន់ហ៊ានសន្យាជាមួយអ្នកណាទាំងអស់ពីព្រោះខ្ញុំសន្យាច្រើនតែខុសតែបងមកមើលផ្ទាល់មើលតាមជាក់ស្ដែងលេខដែលបងមានខ្ញុំឲ្យបងលេខដែលបងអត់មានលើខាងឆេងតិចតួចទេបាទខ្ញុំធ្វើប្រម៉ូសិននេះគឺខ្ញុំខាតថាខ្ញុំគាត់ចង់បាន A3 នឹងអស់ឲ្យបងដើម្បីឲ្យគេបោកយើងធ្វើមិនកុំឲ្យអ្វីដែលកុំឲ្យគេបោកយើងអូនស្រួលទេអូនតែមកលេខ086 45 12 12 076 ក្រេ9 83ដងតែមកតែលេខ2ហ្នឹងមានអ្នកបោកកើតបាទបើគេខលទៅលេខផ្សេងខលថាអូខេឥឡូវទិញតម្លៃប៉ុណ្ណឹងវេលុយអោគាត់ថាខ្ញុំវេលុយដឹងតែលេខ2ហ្នឹងនែឯងហៅអីហៅទៅហើយបន្តមកដាក់ចូលប្រអប់សារមកចប់កុំហៅលេខកូនដាក់ចូលទៅប្រអប់សារវាខ្មើឃើញឯងបងខ្ញុំផ្ញើលុយឲ្យឈ្មោះខ្ញុំឈ្មោះនេះក្នុងប្រអប់សារតែពេលគេឃើញគេវល់អូខេបងអរគុណបានព្រោះសារខ្ញុំឥឡូវខ្ញុំឆ្លើយបានវិញដែរអញ្ចឹងវាបោកអាការនេះពីមុនសារខ្ញុំអត់បានខ្ញុំពិបាករឿងតាក់ទងមួយភ្ញៀវឥឡូវសារខ្ញុំឆ្លើយបានខ្ញុំនឹងព្យាយាមឲ្យបុគ្គលិកខ្ញុំជួយបន្ថែមបាទឥឡូវខ្ញុំយកមួយមិន8ផ្លើក្រហម 64G កាត់លេខលោកអូមែនលោកបងយឹមកាត់លេខគាត់ហ្នឹងវាបន្តទៀតមួយទេទីឯងនឹងអត់ចាញ់បោកគេមួយទេអ្នកចាញ់បោកគេខ្ញុំខឹងខ្ញុំងំខឹងដល់លោកទៀតលោកឲ្យគេបោកនឹងដល់លោកដល់គាត់អូខេបងខ្ញុំលក់ឲ្យតែ80ទេបងឯងដាក់88ខ្ញុំលក់ឲ្យបងតែ8ទេខ្ញុំចង់បានលុយបងទេណា80ដុល្លារបានទៅលើអូដំច័ន្ទបានតម្លៃវាខ្ញុំលក់ខាតបាទមនុស្សខ្ញុំអក្រក់ខ្ញុំឃើញគេដាក់លេខ88ខ្ញុំឲ្យគេបងនេះខ្ញុំឲ្យគេខ្ញុំឃើញ comment 88ហ្នឹងហើយហេតុអ្វីបានខ្ញុំឲ្យគាត់ពីព្រោះតម្លៃដែលខ្ញុំលក់គឺចិត្តខ្ញុំចង់លក់80អញ្ចឹងខ្ញុំមិនចង់បាន8ដុល្លារហ្នឹងទេចាប់ទុកថាខ្ញុំចែកជូនគាត់ប្រើទៅចោះចែកជូនគាត់ប្រើទៅចោះសង្ឃឹមថាបងនឹងជួយ share ឲ្យខ្ញុំបន្តបងឧត្តមជួយ share ខ្ញុំចិត្តតិចអានចាំតកោគាត់ទៅទៅខ្ញុំមិនដឹងទេណាបងឧត្តមច័ន្ទបាទសំទោសហើយខ្ញុំបានតកោខុសឬក៏មិនដឹងអីមិនដឹងហើយវាគាត់តកោគាត់ច័ន្ទឧត្តមតែដាក់ឧត្តមនោះអញ្ចឹងបងអធិស្ឋាន80ដុល្លារខ្លាយជារបស់បងស្អែកវិញយកក៏បានផ្ញើលុយគេបានគូវ័យ45សុជាតិកាន់សុជាតិនេះក៏អ្នកលក់ដែរមិនមែនអ្នកប្រើទេបាទអញ្ចឹងខ្ញុំមានអាប្រមាណសេរីនេះដែលជាក្រេត A ទាំងអស់តែម្ដង
ស្ដាប់ឲ្យតន់មកណា grade A ទាំងអស់ខ្ញុំលក់ដល់តែ62 60ចឹងគ្រាន់សុំមើល S10E អត់បានយកមកទេបងឯនេះហេនេះអូនមិនបារម្ភទេព្រោះលក់ទូថ្លៃគេដឹងតែទិញឯងគាត់ថាទិញតិចជាងច្រើនបាទខ្ញុំចាក់កដុកឆែអានេះតម្លៃល្អមែនតើបង on 7 2015បាទ on 7 2015ខ្ញុំមានជូនចំនួន6គ្រឿងបាទ6គ្រឿងជូនអ្នកដែលយកទៅ model នេះខុសធាក់ក្បាលខ្ញុំមួយជើងអត់មានតម្លៃនឹងទេប្រាប់ឲ្យហើយណាអត់មានតម្លៃនឹងទេតែ6គ្រឿងទេជូនជូនបងប្អូនហើយបងប្អូននឹងលែងបានឃើញអីវ៉ាន់ធូទូថ្លៃទៀតហើយខ្ញុំបាននឹងលក់អីវ៉ាន់ស្រីខ្ពស់ខ្ពស់នឹងជួយសេរីសេរីថ្លៃថ្លាធូទូថ្លៃតិចតិចជូនទេតិចតិចជូនទេมันបានឲ្យមើលទៅហោហៀដូចគាត់ដងទេអញ្ចឹងបងបងដែលបានជាវហើយសូម20ទូរកស៊ីដោយបងអញ្ចឹងខ្ញុំគ្រប់ត្រួតបងណាបាទមិនមែនបងអូនមិនមើលឃើញទេ88ការប៉ັດខ្ញុំប្រាប់គាត់ថាខ្ញុំលក់មកខ្ញុំយកមកខ្ញុំលក់ដបង100ហើយខ្ញុំលក់ដបងទី2 95អ្នកឲ្យខ្ញុំ80យូរហើយបងមិនមែនដល់បងឯងយក80ទេបន្ទាប់មកខ្ញុំលក់88ហើយចិត្តខ្ញុំគឺលក់80តែគាត់ដាក់88បាត់ទៅហើយតែខ្ញុំឃើញខមមិន88ក៏ខ្ញុំបិត80ជូនគាត់ទៅខ្ញុំមិនអាចលក់ដល់មតិខ្ញុំនៅពេលដែលខ្ញុំលក់អវ៉ាន់នឹងឲ្យខ្ញុំហើយខ្ញុំកែតម្លៃវាផ្សេងទៀតក៏ប៉ុន្តែក្នុងការងាររកស៊ីខ្លះអ្នកលក់ត្រូវការចំណេញអ្នកទិញត្រូវការថោកហើយល្អសំណូមពរបងប្អូនជួយគ្នាទាំងទៅទាំងមកបើខ្ញុំចំណេញបងចង់បានថោកខ្ញុំខាតខ្លាំងថ្ងៃក្រោយក៏ខ្ញុំមិនមានអីវ៉ាន់លក់ជូនបងដែរអញ្ចឹងសង្ឃឹមថាបងបងនឹងយល់បើបងចង់ទិញអីវ៉ាន់បានថោករហូតគួរតែឲ្យខ្ញុំចំណេញខ្លះទៅថ្ងៃក្រោយខ្ញុំនឹងមានការផ្សព្វផ្សាយជូនបងរហូតបើខ្ញុំខាតសឹងតែគ្រប់ model លក់មិនចំណេញទាំងគ្រប់សេរីទៅហើយសួរតែមានកម្លាំងឯណាមកអង្គុយ live ជូនបងប្អូនបាទអញ្ចឹងបងប្អូនគួរតែយល់លើបន្តិចបន្តួចកាក់សែនឆ្នាំសាក់កាសធានាបងប្អូនឲ្យទៅ4-5ដុល្លារមានការបញ្ហាផ្សេងផ្សេងបងរត់រោបានយកប្រលប់ខសួរហើយប្រយ័ត្នតែខ្ញុំសួរបងតេងនឹងតម្លៃម៉ានគាត់ថាគាត់ប្រាប់ថាតម្លៃប៉ុណ្ណេះពឹបខ្ញុំដឹងថាតម្លៃនឹងអត់ធានាបាទខ្ញុំថាអូបងខ្ញុំអត់ធានាផងបាទតទៅអញ្ចឹងគេក៏អន់ចិត្តនឹងយើងថាយើងលក់អត្តនីអឺអត់មើលឲ្យគេទិញកន្លែងនោះសោះតែគាត់មកទិញគាត់ឲ្យថោកអត់ឲ្យឯងចំណាញ់មកកាក់មួយសេន4 5 6រៀលទាំងបូកការធានាឲ្យបូកឆ្នាំសាក់កាសជូនគាត់ទៀតបើបងចេះពេកកុំមករកស៊ីជាមួយម៉ាញ់បន្តិចកុំទិញអាវ៉ាន់ម៉ាញ់បន្តិចម៉ាញ់បន្តិចមិនលក់ឲ្យទេបាទបងយកយល់ជួយទៅជួយមកបងសំសំរុំអត់បងឆ្នាំសាកកាស skin សំតានាមួយខែ
បងទៅមើលអាហាងឆ្កែអាហាងណាអាឆ្កែណាហ៊ានទៅនាមមួយខែហាងទូរស័ព្ទបងសួរបងវិញសួរតាមត្រង់ហើយបងបងបានតែ3-4ដុល្លារ5ដុល្លារយ៉ាងច្រើនតាមស្រីណូទៅវាថ្លៃគួរតែយក15ដុល្លារមានឆ្នាំងសាកកាសស្រោម screen បិទជូនទៀតបូកតែ10 15វាទេជូនបងទិញក៏មិនបានដែរឆ្នាំងសាកល្អជូនកាសក៏ល្អស្រោមក៏ល្អ screen បិទក៏ស្វិតឈ្នួលបិទគេយក2ដុល្លារសួរបងថាតើសួរថាបងសួរថាតើបងគិតយ៉ាងម៉េចបាទតោះកម្លាំងបាយយូ55ដុល្លារជូនមានតែ6គ្រឿងទេតែក្រេតអីទាំងអស់ម៉ូយតែចេះគឺខ្ញុំមិនលូឲ្យទេបើខឹងខ្ញុំជេរខ្ញុំសប្បាយចិត្តជេរចោះបើខ្ញុំមិនលូឲ្យកុំខឹងខ្ញុំយើងជួយទៅជួយមកអ្នកខែទៅបងឲ្យតែខ្ញុំទេទៅប្រហែលក៏គាត់ព្រមដែរបាទឲ្យតែទិញបានគាត់ថាទិញតែបានទេខ្ញុំទិញគេ100បងឯងលក់75ហ្នឹងខ្ញុំទិញគេ100បងឯងលក់75ថ្មីហើយគេលក់75ហ្នឹងនឹងទូគេហ្នឹងមិនដឹងប្រមាណដងប្រមាណសាហើយមិនក៏មិនយកខួរក្បាលបើកចំណុចហ្នឹងផងបាទ55 1ឬក៏ចង់ឲ្យគេកោរហូតបាទខ្ញុំមានទឹកខ្លះខ្ញុំចេះតែជួយបងហើយបាទ1 HFP 56បើបងយកតែ586ដុល្លារទេអាកឡូល្អអាកឡូល្អបងម៉ាក់ពីមិញអាក្រេតអេអេអាហើយ KG មិនគីឡូអាល្អគីឡូល្អមួយតាតើឯងបងបាទ3អូនរាលើទីទៀតបាទ864មានបងអូ KG កាត់អូកា KG អ្ហាកា KG ចាញ់នឹងនោះឲ្យធំថ្លៃបងមានខ្ញុំអានទៅត្រូវបាទ iPhone 864 210បាទតោះឥឡូវខ្ញុំលក់អូនៅសល់សេចផ្លាស់3ដើមទៀតបាទសេចផ្លាស់ជូនបង3គ្រឿងបងបាទ3គ្រឿងខ្ញុំលក់ជូនបង3គ្រឿងបងតម្លៃល្អមែនតើបាទ3គ្រឿងនេះតែ115ដុល្លារឯ iPhone 6 Plus 3គ្រឿង55ទិញបានទេបងអ្នកបោះដុំទិញ60ម៉ាក់ដឹងអ្នកទិញបោះដុំខ្ញុំ60ដុល្លារបងដាក់សួរគេទៅ On 7 2016មិនមែន On 7 15ទេហើយ Grade A ទៀតទិញទៅទិញបានទិញបានលូនដល់ផ្ទះបាទខ្ញុំត្រូវការ clear stock ខ្ញុំអត់គិតពីអ្នកណាទេខ្ញុំត្រូវតែលក់ហើយតើដែរបង115អូយបងប្រុសអើយកុំតេមកបងកុំតេមកទាំងអស់បងណាបងតែតេមកកុំតេមកស្មាននេះឲ្យបងសូមអភ័យទោស
បងអើយកុំតែមកខ្ញុំកំពុងអនឡាញល្អផងហ្មងតែមកដាច់ខ្យល់ខ្ញុំហើយបងប្រុសតែ088មិញកុំតែមកណាអធិស្ឋានបន្តិចកុំតែមកបងចាំខ្ញុំឡាយចប់ម៉ោង1ក៏ខ្ញុំលើកដែរកុំតែមកដាច់វីយូខ្ញុំអស់ខ្ញុំជេលើបាទកុំតែមកបង 16G បងអាយទៅលើកមិនបណ្ដាញកំពុងអាចងេងចងាងមនុស្សមើល4-5 នាក់អាអ្នកកត់មាន12នាក់ណាអាគេលើកទូរស័ព្ទបងឯងមានតែគេជេរបងឯងកុំតែមកចាំចប់ live តែមកគេលើកបានកុំទាន់អាតែមកខ្ញុំបងកុំតែមកសោះលើកទី2ឲ្យ115បាទឯងនេះ live រៀង slow ប៉ុន្តែអ្នកទិញច្រើនលើកទី3ហើយ iPhone 6 Plus 16G 115ឆោការ៉ាត់ A ទាំង3បាទ Oppo អត់មានទេ X256 525ទិញ XM Max ហ្មងទៅ518 256 6អត់ទេ518អត់ទេលើកទី3 XS256 ច្រឡំ XS Max បង XS256 518 XS Max256 68ខុសនេះ10ដុល្លារតិចលើអូខេយកគោលមួយអូខេអូខេយក2យកខ្មៅបងអានេះយកខ្មៅបងនៅខាងក្រោមយកគោលអូបងលើដាក់លើអត់ត្រូវបងនៅខាងលើដាក់លើអត់ត្រូវទេហើយបងសុជាតិ Top fan នៅខាងណាអញ្ចឹងយកច្រើនម៉េះលក់ឲ្យតែមកគ្រឿងគ្រឿងទេយកចានេះងប់គេងប់ឯងអស់ហើយបានអីអ្នកលក់ទៀតបាទនៅសាមដានទៀត115បង115ថ្ងៃនេះច្បាស់ល្អណាស់ថ្ងៃនេះវាអត់មានអ្នកកោបាទ3 115អូខេសុធា PV អ្នកប្រេងវិញមើល PV ហ្នឹងបាទ115នៅមួយទៀតបងណាតិចផ្លឹសដាក់លេខទៅហើយបន្ទាប់ពីបងសុជាតិហើយក៏បង PV ហ្នឹងដែរបាទអញ្ចឹងទៅហើយលើកទី3អស់ហើយណា115នៅសាមដានទៀតបាទថ្ងៃនេះខ្ញុំក៏សប្បាយចិត្តដែរសម្រាប់បងបងដែលបានជាវណូត8បាទថ្ងៃនេះខ្ញុំមានអីចាស់ចុយបែកខ្នងទៀតបែកច្រើនបែកខ្នងបាទខ្ញុំមានណូត8បងជូនបង4គ្រឿងប៉ុន្តែបងអានេះខ្មៅនេះគឺឈរនៅក្រេត A បាទនិមលជាប់ផ្ទះអីចាស់អូបាទនិមលជាប់ផ្ទះស្គាល់ហើយលើកទី1បាទលើកទី2លើកទី3និងលើកទី4ស្អាតទាំង4បងស្អាតទាំង4លោកដាច់ណាគ្មានអស់ហើយជំពាក់25សិនអត់អីទេសុធាអត់ទេជំពាក់សងបងជំពាក់ខោបោកបាយបងកបបែកបោះហោះរូបហើយដាក់លើ Facebook ហើយប៊ូផេកទៀតដាក់ឲ្យខ្មាស់គេហ្មង25សានវាក៏ឲ្យខ្មាស់គេដែរតែបើសោះអត់អីទេបាទទៅហើយបងលក់ធូរថ្លៃឲ្យណូត8 109ណូត8នេះខ្ញុំមិនដាច់ចូលបានទេបងតម្លៃពីដើមមកប៉ុណ្ណាលក់តែប៉ុណ្ណឹងពីព្រោះណូត8នេះมันលក់ក៏គេនៅតែទិញប៉ុណ្ណឹងដែរបាទមកបងតម្លៃល្អបាទហើយខ្ញុំទៅណូត9ជូនបាទណូត9ថ្ងៃនេះខ្ញុំពិតជាល្អមែនតើពិតជាល្អមែនតើ
បងឲ្យបងអូនខទៅម៉ោងប្រហែលចាំចាប់ live ចាំខឲ្យខទៅចាំផ្លិតចាំស្អែកចាំ live មកចាំខមកបងម៉ោង8ម៉ោង9នឹងខមកកុំចង់បានអីវ៉ាន់ពេកណាប្រយ័ត្នចាញ់មកគេមើលេខលេខខ្លួនឯងបានដល់បានឯងកុំវេលុយផ្ដេសដាស់លេខវេលុយមាន12ទេតែមិនស្រួលអ្នកឈរបោកក៏នៅក្នុង live ហ្នឹងដែរប្រយ័ត្នវាឆ្លៀតឱកាសយកលេខដែលយើងមានហ្នឹងខទៅយើងអញ្ចឹងបងប្អូនដឹងតែខអីខទៅអញដឹងតែដាក់លេខការ៉េ076ការ៉េ9 3 2ដងចាំដល់ប៉ណ្ណឹងហើយទៅពេលទៅលេខកូនលេខហ្មងមើលប្រអប់សាហើយចុចបិទទូរស័ព្ទចោលលើកទី2ហើយប្រាប់ឈ្មោះដល់វារហមើលប្រអប់សាមកវាមានវាបាក់បានលើកទី3បង109 220បងមិនថ្លៃទេការ៉េ A ឲ្យតែមានអ្នកមានលុយតិចបាទឲ្យតែមានអ្នកមានលុយតិចគឺល្អមែនតើនាំទូរស័ព្ទល្អល្អមកលក់ធូរទូរស័ព្ទឲ្យពួកយើងបាទអូឌីណាបោះពុំផ្នែកធំបាទអរគុណច្រើនបាទបើអត់ខ្ញុំនឹងបងប្អូនមិនដឹងគេកៅប្រហែលអ្នកនេះទី1ខ្ញុំសបផ្សាយបានតម្លៃល្អទី2បងប្អូនក៏អាចដឹងពីតម្លៃដែរបើមិនបានទេខ្ញុំក៏បងប្អូនបានដឹងដែរអន J7 2017មានមកអត់អីទេដាក់មកខ្ញុំជួយរកជូនបាទថ្ងៃនេះខ្ញុំមាន Note 9 មួយបាទ Note 9មិនមានម្ដងទេបាទអានេះស្អាតតែម្ដងមកបាទឥឡូវខ្ញុំដាក់អានេះជូនមកអានេះស្ទើរដែរតែស្ទើរតែខ្នងទេអូស្ទើរតួបាទនេះខ្ញុំលក់ជូនមកអានេះខ្ញុំក៏ប៉ិតស្ទើរតួតម្លៃផ្សេងបាទ208ណាមើលពី3ផ្លែក៏ហោម64ណាទេឆែកមកជីអត់ទេ64បាទហើយនឹងមួយទៀតគឺស្អាតអូខេកូនមកខែខ្លួនចុយឈ្មោះល្អមែនឈ្មោះនេះគួរតែខានផងបែរណាមួយកូនមកខែខ្លួនឈ្មោះល្អមែនតោះ208បាទកូនមកខែខ្លួនខ្ញុំបានថែម power bank ជូនគាត់មួយស្អែកមកទិញ complete យកពីខ្ញុំទិញមកអីក៏ខ្ញុំថែមជូនឲ្យដែរ280ដុល្លារណូ8ស្ទើរតែខ្នងក៏បិទទូខាងក្រោមបន្តិច208បងបងត្រូវការដាក់លេខអត់មានទេបងអើយសិចអេសក៏អត់ដែរស្ទើរកន្លែងស្ទើរតែកប៉ិតខាងក្រោមបន្តិចឯងហើយនឹងខ្នងកោតតែបងយកមកដូរខ្នងទៅអស់5រៀលទេអញ្ចឹងប្រហែលជា285 29ហ្នឹងបងស្អាតហើយមានគ្រឿងនេះអីមិនសែត29ឯងបងមិនសែតជូនបាទតែតម្លៃសម្រាប់បងដែលចង់បានបាទតម្លៃមួយទៀតបាទនេះគឺ200 512G ប៉ុន្តែស្ទើរខ្នងបង320បាទ320កូនតែខ្នងទេ320 note 9512អីអមានបង4.5គឺខ្ញុំសួរអត់ឃើញតែបានឆ្លើយខមមិនបងបាទទៅហើយបងឯងបានហើយសួរទៀតយកអីទៅហើយ
យកឲ្យសួរទៀតថងទិញពីពីដើម3ដើមទៀតបងបាទហ្នឹង model នេះបងនៅស្អាតតែម្ដង300ដុល្លារទេ no 9 300ដុល្លារមក no 9 128G បងចែកឲ្យប្រើមួយដើមមក no 8ធូរថ្លៃ200ដុល្លារអូនដាក់លេខមកបងរកឲ្យសំណាងបងជួយរកជូនបងមានជួសជុលអត់អើយជួសជុលអីរងៃហៅតាលក់មិនតាន់ផងជួសជុលស្អីបាទអញ្ចឹងខ្ញុំមានអានេះតិចតិចបងខ្ញុំលក់340ប៉ុន្តែស្អាត97% 340បង97 98ឯងចឹងអាក្រិត A ឯងបង340ជូនណា330មកបង330 note 9 512 330ដុល្លារ512G 512G យកទៅអត់ខុសទេបាទលក់ម៉ូតូបងស្អាតបើហាងម៉ោងប្រហែលម៉ោងប្រហែលទៅទីនោះ8ម៉ោង9បងអា note 9បាយអីម៉ាំយូរដល់ហ្នឹង35ដល់35ខ្លាំងមែនណាមយូរនេះអត់ធ្លាក់ថា2ដុល្លារហើយ330 no 9 512G ដាក់ដល់ហ្មងកុំឲ្យបងប្អូនសុបាតបផងបាទ XS64 ក៏មានដែរ330អូខេបាទបានទៅលើបងមួយហើយអរគុណលើទី2 On the RAM 216បានទៅសល់ម្ដងទៀតមាន300ប្រហែលមិញម្ដងមិញ320ស្ទើរក្នុងអានេះបដូរក្នុងចេញចូល A អាទៅតែខ្នងទេបដូរខ្នងចឹងស្អាតបងស្អាតតែខ្នងឥឡូវលួននេះសិនណាលើទី2អានេះមិនទិញខ្នងដូរមួយលក់350 340ជូនមួយបាទទិញខ្នង10វាដាក់ផ្លុចចំណេញ10ដុល្លារបាទហើយយក330ទាំង2ហ្នឹងក៏បានដែរដូរតែគ្នាទេបាទអញ្ចឹងអត់ហើយអត់មានអ្នកយកទេសេចក្ដី64បងដាក់លេខមកបងអូនជួយរកជូន512អីយ៉ាសុផាឆាយបាទអញ្ចឹងអស់ហើយ512G ចាយតែ2គ្រឿងលីងបាត់ហើយបាទ XS64 Gold អត់មានទេបងមានតែ XS256 បាទតោះទៅបាទអញ្ចឹងទៅមកកន្លែងមើល iPad បង iPad បង iPad នេះល្អតែអស់ឆែបណែធ្លុកកន្លែងនេះតិចទេតែអត់ដល់ម៉ាស៊ីនទេបាទនេះ iPad ល្អទេបងខ្ញុំប្រើផ្ទាល់ខ្លួន iPad Air 2 64G បង 64G បាទ 64G សម្រាប់បងត្រូវការស្លាយ2ទេបងអត់ទេទេចាំមើលបងខមមិនចង់បាន S6 នៅកប៉ុតអត់អីអូនដាក់មកបងលក់ឲ្យ70អ្នកនៅកប៉ុតដាក់មកបងជួយឲ្យសក់ណាងទិញបងច្រើនណាស់ចាំបងជួយរកឲ្យមួយសុំមក8អើយបងឲ្យបងសាក់នេះ
ដល់កហើយគេមានកមិនទិញ275មកទិញបានអីព្រះអង្គ256ព្រះអង្គឯងអត់ទេនេះ275ទិញបើខុសធានាបាទតោះតែប៉ុន្មានអាធូរមែនម៉ែអញអើយកំពិតចឹងអាអើអាធូរ 64G បង140ដុល្លារអាធូរ Wi-Fi 64G លេងហ្គេមបានបាច់ខ្វល់ដាក់ខេះចប់140មុនក្រោយគុំកំពិតបងនិយាយពីតួជុំវិញស្អាតទាំងអស់តួជុំវិញកញ្ចក់ខ្នងឲ្យស្អាតទាំងអស់ប៉ះកន្លែងហ្នឹងឯងដូចវាចុចពីដុំធំក្រាមនឹងស្អាតទាំងអស់140ដុល្លារ Note phone មានទេ8+370បងបាទខ្ញុំមាន A5 2000ខ្ញុំមាន A5 2015 2គ្រឿងតែថ្ងៃនេះខ្ញុំលក់ធូរមែនតើតែម្ដងសម្រាប់បងប្អូនណាសម្រាប់បងប្អូនA5 2015ខ្ញុំមានឲ្យមកណាខ្ញុំលក់លក់បាទមានពណ៌សនិងពណ៌ gold មានពីរណាមក iPhone ម្ដងទៀតស្អាតបងមកស្អាតនោះ AirTwo ពិសិដ្ឋយកបានណាអូយបើទិញបានបាទ140នេះថ្មីទាំងអស់ក៏ប៉ិតតែ2ដុំបន្តិចនេះបាទតោះតើហើយបងបងមិញតែមានតែថែមអីអត់មានថែមអីអូនអស់ថែមមកណៃថែមច្រើនពេកឡើងទៀតស្គរលើកទី3 Alpha 40ដាក់លេខឡានីទូធូមែនតែនបងណាបាទធូមែនតែនតែដល់មានតែ2គ្រឿងគុតបាទ A5 15តម្លៃត្រឹមតែ43ដុល្លារទេ A5 2015 2គ្រឿងមកលើកទី1ក៏ជួយគេចង់ឲ្យ iPad តែមិនដែរ iPad មានទៀតអត់លើកទី2ក៏នឹង iPad ទេក៏តែអត់ហើយលើកទី3 43ដុល្លារ A5 2015ទីយកហើយបងប្រុសមកមានមួយមួយដែរទុកយូរហើយបងលោកណែអូយ៉ា A5 យ៉ាអូ A5 គេក៏ A5 អូខេ A5 ឡើង2បងណាបងអឺវ៉ាន់ឌីយកគេពណ៌អីយកពណ៌អីយកសែនហ្នឹងនៅតែមិនអស់ចិត្តអានេះគេយកតា A8 2016 A8 2016នេះណាយក70រៀលបាត់តានេះបានត្រូវអាមួយទៀតណាបាត់នេះវិញមកបាទនេះគឺ J7 37
បាទថ្ងៃធម្មតាខ្ញុំលក់85ដុល្លារខ្ញុំដេញថ្លៃ78ដុល្លារតែថ្ងៃនេះខ្ញុំលក់ប្រហែលជា37មានមួយថ្ងៃទេបងប្រុសអើយបាទខ្ញុំលក់ជូនតែ70ដុល្លារទេមី8ផ្លើអត់មានទេបងបងសុំមើលអូ iPhone 8ផ្លើមាន370បងមាន2ដើមពណ៌ខ្មៅទាំង2បាទ78ដុល្លារ2019បង70ដុល្លារចូលមកអ្នកទិញខឹងមែនតើតែម្ដងអ្នកលក់ទិញបងមុន85ឥឡូវតែ70ដុល្លារទេមកជិះមកនេះបាត់តែពីនេះមកបានតែមកនេះអេ870នោះកាត់កាត់មកកាត់មួយទៀតនេះកាត់ទៅគូលេខហ្នឹងហ่ะបាទអញ្ចឹងមកអត់ត្រូវទេណាបងនេះលេខហ្នឹងហ่ะអូខេទៅគាត់បាទជេ7 37មានអ្នកយកជេ7ទៀតទេ7បាទបានហើយអូនបានហើយបាទ iPhone 8នេះក៏បាន iPad mini បាទតោះអញ្ចឹងមាន2គ្រឿង iPhone 8នៅតែអត់មានអ្នកត្រូវ iPhone 8នេះមិនក៏មិនត្រូវ370ហើយដូចជាមិនថោកទេអាចដូចជាមិនថ្លៃទេហេតុអីអត់មានអ្នកទិញឬក៏បងប្អូនក្នុង LINE នឹងអត់មានលុយទិញឬក៏អត់ឆ្លាញ់នោះខ្ញុំយកជេ7កាត់គាត់អាបិចអាស្វិតអីណាអាបិចអាអីឈ្មោះគេអាបិចចូលឈ្មោះលោជឿតា friend ឯងសើលោលោអីប្រើសិតអាប់ប្រើសិតចាស់សិតកំងអស់ហើយ bill pc ទៅបងលក់ឲ្យតា230ចុះអីគេតាមមានមកកាត់ចង់លក់ហើយកុំតើយើងបងអាធូរមើលស្អាតអស់ហើយបាទឥឡូវនៅអាធូរស្អាតបងអាធូរស្អាតបាទគាត់ទីផ្លាយទៅប្រូលេងហឹមគាត់ទីផ្លាយទៅប្រូលេងសួរមានណាលេងហ្គេមបាទខ្លាំងលឿនអានេះល្អបងតម្លៃលក់ប៉ុន្មាន165ក្រេត A ខុសត្រូវ25វាជាមួយស្អាតស្ទើបង25ដុល្លារអានេះស្អាតទាំងអស់165បាទ X64 ខ្មៅ430ដូវិញយកពេល9ឡាយមានអំណាដូវញ៉ៃញ៉ៃស្អីគេយកអស់នេះខ្មៅបាទនេះដកបងដួងយកឲ្យគេលេខ A5 តោះបងដួងយកឡើងទៅ45មកយកគាត់មើលអញតន់ឡាយរបស់ណាមានពេល9ឡាយណាពេល9ឡាយយកអឺ165មក A2មួយទេបងប្អូនបងប្អូន106លីហេតបាត់ដំបងអូខេដាក់ឲ្យលីហេតមួយបាទបងលីហេតយកមួយអូខេដាក់ជូន106លើកទី2
ងរត់យក512កាត់លេខគាត់512លើបន្តិចទួយប៉ុណ្ណាបាទលើបន្តិចទួយ305មួយគេណាបាយបាយគេមុនចោះចាំស្អែកតែមកបងពើមានមើលខមមិនផងមីគីបងមីគី iPhone លើ iPhone ផង iPhone អីបងអើយបើបងឯងមើលចង់អស់ហើយនឹងអស់ទូរស័ព្ទហើយ iPhone នេះមាន iPhone 8មកដើមនឹង iPhone 8នេះ64 256 275ហើយអា64នេះ206ហើយអាពណ៌កោនេះក៏206ដែរក៏ប៉ុន្តែខ្ញុំដាក់275គេមិនទិញផងហ្នឹង275 256អត់ទិញផងហ្នឹងអញ្ចឹងខ្ញុំមានតែបាទមកដួលហ្នឹងគាត់យកហើយឲ្យគាត់ទៅបណ្ដាហ្នឹងទៅយករបស់ល្អហើយចង់បានទៅចង់បានរបស់អត់ល្អណាអើយស្ដាប់កោនេះផ្លែផ្លែដល់បាទនេះទីអានោះបាទនោះទីអានេះយករបស់ល្អហើយណាអើទៅទៀតជីសិចមែន iPhone ដែរបាទឥឡូវចង់បញ្ចប់ខ្ញុំមានជីសិច4គ្រឿងជូនបាទខ្ញុំមានជីសិច4គ្រឿងជូន iPad អូខេអស់ហើយយ៉ាង iPad មាន12គ្រឿងទេបងនឹងគាត់យក162ណាអស់បដូរជូនណាបាទបាត់វគ្គហើយចាំបន្តពីជីសិចនឹងទៅគឺអស់ហើយអូហូហូនៅ S10 5G 2គ្រឿងមិនទាន់បង្ហាញជូនបងប្អូនទេណាកុំទាន់ណាទៅណានៅនៅឡើយទេបងប្អូនបាទបងប្រុសមួយណា70បានហើយបងមួយម៉ាក់បងតារាបានហើយបងឯងខ្ញុំទុកឲ្យហើយអត់មានឃើញទេអត់លឺនិយាយបងតារាបានហើយ A8 7016បាទខ្ញុំមាន4គ្រឿងជូនខ្ញុំមាន4គ្រឿងជូន RGG6 នេះបាទបញ្ញាបន្តិចបន្តមកគឺ Adam 5G បាត់គូតហើយណា G6 អត់បានទេបងអានេះ Wi-Fi ខ្ញុំបញ្ជាក់ជូនហើយតែ 64G បងបាទជីពិសេសបងបាទបងដែរដែរនេះហើយបាទសម្រាប់លេខវេលុយ076ក្រេ9 83ដងដាក់លេខក្រេហ្នឹងមកគឺមិនខុសទេបាទបងបងខ្លាចគេបោកខងមកលេខក្រេហ្នឹងមកឬក៏លេខ086ហ្នឹងមកបាទសម្រាប់បងដែលចង់បាទដាក់លុយហើយបងវេចូលផេកហើយបញ្ជាក់ជូនឈ្មោះគាត់ថាបងខ្ញុំបានវេហើយឈ្មោះខ្ញុំលេខមួយនេះហើយបងកុំឲ្យមានការផន់ច្រឡំបងបាញ់តាម AVA មកបាទ AVA ក៏ខ្ញុំមានដែរបាទតោះអញ្ចឹងលក់ជូនតែ65ដុល្លារទេបងមាន4គ្រឿងបាទលើកទី1លើកទី2ជីសាច់ខ្មៅចយខ្មៅអាយ៉ាងហ្នឹងខ្មៅហើយមុខខ្មៅខ្នងតួខ្មៅខ្នងប្រផេះ
Công cắt A bị bỏ nằm bấy miên 8-5 tầm lại chất sập cho anh ấy ôn. Nên mình cứ mấy anh mà xe tới năm 2 thì tình nghĩa chất pram ở tình nghĩa chất sập. Lớt tí bì ở miền đây bong Mickey ở chiếc xanh nhưng mà ở miền này thấy luôn thế. Lớt tí bì hả ơi. Toàn chất miền mà sai tình nạn nấu mà bố nạn toàn chất chuẩn. Lớt tí bầy có khó mấy dầu nhà tình có khó mấy mình thông ra lớp tí pi hai lớp tí bay là sao tại pi kia thì ở hai này ở cồn chơi bài tranh âm đại đọc phải chỉ chú với sang tập lớp miên bỏ trở lại mà đổi pram là sao pi kia kéo polo và miên tập pi kia để sao mà kia tiếp bỏ chỉ sạch ở hai bà hai nó và anh chàng này trong ra những cái ai đọc file chi bằng nhầm lụa ai tài buồn rồi sang sắp là thế mà buồn rồi sang sắp là toàn chất lên lấy tù dập mùi nà chả nhóm mình sẽ cảm xác nhóm chạy tâm tới toàn chất nhóm mình lấy ở khám bỏ ở đây thì sọc ngang mảnh vào đóng thì tinh môi vào đóng phay đấy. Lớp tí pi ai đọc phay chi nên cứ lấy đây thì buôn rơi xa mấy ngày nên nhóm bánh áo khỏa bây bỏ áo khỏa ở linh mà bà áo khỏa ở linh bà ta chân ở chia sẻ ở hai năm bằng pi đôi chia một dấu ní bà ở khuôn trang bạc như mặt bà mạnh tới mặt thôn bà xôm ở khuôn mọc của ông trang mình tên là thầm lạc bằng vốn đại tài đại chùi con trở miên bao miên số đà mà đó là làm thiểu đi thiểu vi bà phép hơi khơi bong căn môn nước miên là thầm lại chất sập rồi xong lại chất sắp máy nước chê một phần nước ổn chê một phần YC nó sẽ chất sắp cả hôm nay anh comment khỏi kế vòng miên ao chứ cái chỗ ai nâng nè anh đang muối anh ấy cứ chất sắp tài rồi do muối na bong chui hỏi tiền nó mặc cái chị A vỏ gỗ lắm chê một phần hay một phần nó có chất sắp tài rồi xuống mình sẽ lại tiền xin môi bằng xin môi anh đã phải chi anh đang chất sập su hơi kẹo vài ta của anh ba đấy bóng phẳng bóng được bàn bóng được bàn đấy cho mà sai cái tẹo tối bỏ những cái chất sập này chìm bờ lời sám chìm bờ sám bờ bàn chân nhom mình bàn khu xong cha thế còn người đề điện luôn hết bà số mong con mong phụ ngay đi tu bây giờ tinh còn không phải chất đôi đỏ
បាទມັນជាប្រវត្តិចិត្តទេក៏ប៉ុន្តែសូមអរគុណបងប្អូនច្រើនមែនទែនដែលបានជួយគ្រប់គ្រងបាទខ្ញុំមិនចង់មកវិយច្រើនទេកុំឲ្យវាខូចតម្លៃហាងឆេងច្រើនគ្រាន់តែថ្ងៃនេះខ្ញុំសូមចែកចម្លែកអឺព័ត៌មានអូជាប្រាក់បានទេបងព្រោះ70នេះខ្ញុំលក់ខាតច្រើនណាស់អត់អីទេបងបងជីសេងក្រហមខ្ញុំទុកឲ្យបងខ្ញុំមិនទៅយកទៅណាទេប៉ុន្តែបញ្ជាក់ជូនប្រាប់អេដប់យកមួយកាត់លេខបងកាត់លេខរបស់អេដប់កាលេរបងមួយក៏យកអេដប់ទៅលើយកសេវែងផងអីកាត់អីកាត់យកមួយណាខ្ញុំនិយាយបាទអធិស្ឋានសូមឲ្យថាអឺបងអូននេះដោយសារបងអូននៅហាងបងអូនគឺលក់បញ្ចប់លក់ធានាអញ្ចឹងសម្រាប់បងណៃយកសំណងពោបងជួយយកបញ្ចប់យកធានាទៅនឹងមានចាក់សាក់កាសបាទអញ្ចឹងសម្រាប់បងណៃទិញទៅយកទៅទូរស័ព្ទយកទៅអីអឺកំខាំងបងអូនណាក្នុងតម្លៃណាដែលខ្ញុំគិតថាអ្នកដែលគេយកកញ្ចក់បើគេមានឈ្មោះដែរមានលទ្ធភាពដែរគឺខ្ញុំផ្ដល់ឲ្យគេហើយបងអញ្ចឹងសម្រាប់បងដែលចង់បានអីគេអ្នកលេងចាំពូអីគេបងមួយណាអ្នកលេងចាំភូមិបងពឿតផ្ញើអាវ៉ាន់ឲ្យខ្ញុំផងអីគេផ្ញើអាវ៉ាន់ឲ្យខ្ញុំផងអ្នកលេងចាំភូមិអីគេបងយកអីគេណាសុខាមែនអូខេអរគុណបងបងយកខ្មៅណាពីព្រោះខ្មៅគឺវាច្រើនគឺថ្មីល្មមបើខុសពីពណ៌ខ្មៅវាប្រវាក់តិចវាអាចទៅសៃសក់ហើយនឹងក៏ប៉ិតតិចតូចមើលបងយកខ្មៅខ្ញុំទៅនិយាយជូនស្អាតអត់ច្រឡំច្រឡំទេតោះឥឡូវអរគុណច្រើនមែនទែនវិវក៏ធ្លាក់ហើយសូមអរគុណជួបគ្នាថ្ងៃស្អែកសម្រាប់បងប្អូនកុំភ្លេចជួយ share បន្តនិង like នៅថ្ងៃស្អែកខ្ញុំអាចឆ្លើយ comment បានលេខពេលលុយលេខតដែរណា076កដែរ983ដងដាក់លេខហ្នឹងមកលេខទី2 086 45 12 12 12លេខហ្នឹងមកនេះអរគុណច្រើនសូមជម្រាបលា